ចាត់ចូលទៅនៅក្នុងនិទានចូលទៅនៅក្នុងនិទានណាព្រោះព្រះអង្គសម្ដែងប្រវត្តិផ្សេងផ្សេងបើយើងសម្ដែងទៅជានិទាននោះគឺមាន3និទានមាន3និទានគឺទូរេនិទាន1អវិទូរេនិទាន1និងសន្តិគេនិទាន1មាន3និទានដើម្បីជាការសម្ដែងឲ្យងាយយល់ណាដល់ងាយយល់ក្នុងការសិក្សាស្ដាប់ប្រវត្តិនៅក្នុងបជាដកនឹងចំពោះប្រវត្តិរឿងរ៉ាវតាំងតែពីព្រះបរមពោធិសត្វតថ្នានៅទៀបបាតមូលនៃព្រះសម្មាសម្ពុទ្ធទីបង្កតាំងតែពីសមេតបណ្ឌិតមកតើគ្នានឹងព្រះអង្គក្នុងអត្តភាពជាព្រះវេស្សន្តរហើយបានទៅកើតនៅក្នុងឋានតោសិតនឹងគេហៅថាទូរេនិទានតាំងតែពីសមេតបណ្ឌិតមករហូតមកដល់ព្រះវេស្សន្តរហ្នឹងប្រមាណជា550ជាតិអាហ្នឹងដែលលើកមកណាអាហ្នឹងគឺរឿងរ៉ាវទាំងអស់ហ្នឹងចាត់ចូលទៅនៅក្នុងទូរេនិទានអាហ្នឹងហើយតាំងតែពីព្រះអង្គចោះចាកបដិសន្ធិពីចោះពីតោះសិតមកមកបដិសន្ធិក្នុងអត្តភាពជាមនុស្សនៅនគរកបិលផោះរហូតដល់ព្រះអង្គត្រាស់ដឹងនៅអនុត្តរៈសម្មាសម្ពោធិញ្ញាណនៅក្រោមពោធិបណ្ឌលនិងឈ្មោះថាអវិទូរេនិទានគឺការនិទានជ្រឹងរ៉ាវដែលមិនឆ្ងាយមិនឆ្ងាយទេនឹងចំណែកសន្តិគេនិទាននោះគឺសំដៅទៅនៅក្នុងការដែលព្រះអង្គត្រាស់ដឹងរហូតមកតាំងតេតាំងតែពីព្រះអង្គត្រាស់ដឹងរហូតមកឈ្មោះថាសន្តិគេនិទាននឹងអញ្ចឹងយើងនឹងបានសិក្សាទាំង3ចំណុចនឹងគឺទូរេនិទាននិទានដែលកន្លងមុនយូរហើយនិទាននឹងយូរហើយអានឹងអវិទូរេនិទាននឹងគឺតាំងតែពីព្រះអង្គចុតិមកកំណត់ចុងក្រោយនឹងរហូតដល់ត្រាស់ដឹងហើយដល់សន្តិគេនិទាននឹងគឺក្នុងកំឡុងដែលព្រះអង្គត្រាស់ដឹងនឹងឯងអានឹងអញ្ចឹងយើងនឹងសិក្សាតាមដាប់ដោយពីទូរេនិទានមកមុនអានឹងនៅក្នុងកាលនោះរាប់ពីផតកាលនេះថយក្រោយទៅប្រមាណជា4អសង្ខៃនិង100000ផែនដី4អសង្ខៃនិង100000ផែនដីរាប់ថយក្រោយអំពីផតកាលនេះទៅមាននគរមួយឈ្មោះនគររំអមរវតីអមរវតីនគរ
អមរវតីឬក៏អមរវតីនៅក្នុងនគរនោះមានព្រាហ្មណ៍ម្នាក់ឈ្មោះសុមេធឈ្មោះសុមេធអាស្រ័យនៅលោកជាអ្នកមានកំណើតល្អមានកលនិងបរិសុទ្ធតាំងតែចំណែកខាងមាតាចំណែកខាងបិតារាប់ដំណរមក7ជួរតកូលហើយនឹងជាត្រកូលដែលបរិសុទ្ធមិនមានអ្នកណាដើម្បីទាំងតេះទៀលបានទេសមេតព្រាមសមេតព្រាមនឹងមានរូបស្អាតគួរឲ្យពេចពើរមិលមើលគួរជ្រះថ្លាប្រកបដោយសម្បល់នឹងស្អាតក្រៃលែងសមេតព្រាមនឹងឯនឹងសមេតព្រាមមិនបានធ្វើការងារដតីអីទេក្រៅតែពីការសិក្សានៅសិល្បៈសិលសាស្ត្រនៅក្នុងព្រាមតែប៉ុណ្ណោះក្រោយមកមាតាបិតារបស់សមេតព្រាមនឹងក៏រស់នៅទៅតាមសំគួរដល់វ័យក៏ធ្វើកាលកិរិយាធ្វើកាលកិរិយាទៅទាំងដែលសមេតព្រាមនឹងនៅវ័យក្មេងនៅឡើយទេថ្ងៃមួយនឹងមានបរោះដែលចិត្តស្និទ្ធដែលធ្វើនៅអំពើជាប្រយោជន៍ដល់សុមេធព្រាហ្មណ៍នឹងបានកាន់នៅបញ្ជីទ្រព្យសម្បត្តិដែលជាអ្នកកាន់ឃ្លាំងក៏បើកទ្វារឃ្លាំងដែលពេញទៅដោយមាសប្រាក់កែវមណីកែវមុខក្តារជាដើមហើយក៏បានប្រាប់នៅសុមេធព្រាហ្មណ៍នឹងថាទ្រព្យទាំងអស់នេះគឺតមក7ជួរតកូលហើយ7តំណរហើយដែលទ្រពនឹងតាំងតែពីបៃតាមេតាតាំងពីជីតាជីដូនជីតាតាំងពីតាទួតតាលួតនឹងមកតមក7ជួរហើយទ្រពសម្បត្តិនឹងនៅនឹងណាសូមលោកម្ចាស់នឹងប្រើប្រាស់ដើម្បីចាត់ចែងទ្របនឹងទៅតាមការគួរចោះហ្នឹងសមេធបណ្ឌិតកថាជីដូនជីតារបស់យើងសន្សំទ្របទុកមកច្រើនយ៉ាងនេះការដែលលោកធ្វើកាលកិរិយាទៅគួរតែកាន់យកកហបណៈនឹងជាប់ទៅតាមខ្លួនទៅណាគួរតែយកទៅតាមតែពុំអាចយកទៅបានឡើយស្លាប់ទៅហើយនឹងក៏លះនៅអ្វីអ្វីដែលមានទាំងអម្បាម៉ានឹងទៅណាអត់មានបាននាំនៅទ្រពទាំងអស់នោះទៅតាមទេបានសមេតបណ្ឌិតនឹងថាណាហើយចុះយើងគួរនឹងកាន់យកនៅទ្រពនោះទៅជាមួយខ្លួនឲ្យបានតាំងចិត្តអញ្ចឹងណាដូចញាតិញោមអញ្ចឹងប្រឹងប្រែងបំពេញនៅបុណ្យកុសលហ្នឹងដូចជាការដែលរៀបចំទុកដាក់នៅទ្រពសម្រាប់ធ្វើដំណើរទៅជាមួយ
ប្រសិនបើយើងមិនប្រឹងប្រែងបំពេញបុណ្យកុសលទេពេលណាមួយយើងនឹងចោលទេយើងនឹងចោលទៅហើយមកត្រូវភ្លើងចរិយាភ្លើងហេតុធិភ្លើងមរណៈនឹងខេះណែខេះទៅយើងនឹងត្រូវវិនិច្ឆ័យវិន័យត្រាប់សម្បត្តិมันអាចដើម្បីនឹងយកជាប់ទៅតាមខ្លួនបានទេដល់សមេតបណ្ឌិតនឹងបានពោលឡើងថាយើងនឹងយកទ្រព្យទាំងអស់នេះទៅតាមឲ្យបានហ្នឹងបានសមេតបណ្ឌិតនឹងកាត់ដូច្នេះហើយនឹងក៏ចូលទៅគាល់ព្រះរាជាទូលព្រះអង្គថាសូមឲ្យព្រះអង្គនឹងទូងស្គរប្រកាសអស់អ្នកស្រុកអ្នកណាដែលត្រូវការនៅទ្រព្យសម្បត្តិនឹងចូលទៅយកនៅទ្រព្យសម្បត្តិរបស់សមេធព្រាហ្មណ៍ទៅហ្នឹងទូលទៅព្រះរាជាហ្នឹងហើយក៏សូមព្រះរាជានឹងដើម្បីនឹងទៅបួសជាតបោះណាបីទៅបួសជាតបោះនៅក្នុងព្រៃទៅហ្នឹងបានព្រះរាជានឹងក៏ឲ្យគេទូងស្គរទៅដើម្បីនឹងនាំគ្នានាំគ្នាទៅយកទ្រព្យរបស់ព្រាហ្មណ៍ឈ្មោះសមេធៈនឹងហ្នឹងបានក្នុងសមេធៈកថាបានសម្ដែងប្រវត្តិរបស់ព្រះសមេធៈបណ្ឌិតនឹងថាក្នុងទីបំផុតនៃ4អសង្ខៃនិង100,000កាប់មាននគរឈ្មោះអមរវតីឬមានឈ្មោះមួយទៀតថាអមរអមរៈជានគរដែលកកកងដោយសម្លេង10ប្រការណែដោយសម្លេង10ប្រការណែជាទីរីករាយគួរពេចពើរមិលមើលនគរអមរវតីនឹងណែជាទីរីករាយនៃចិត្តជានគរបរិបូរដោយបាយនិងទឹកទាំងមិនស្ងាត់ដោយសម្លេង10យ៉ាងដែលមានសម្លេងដំរីសម្លេងសេះសម្លេងស្គរសម្លេងសាំងនិងសម្លេងរត់ជាដើមសម្លេងទាំង10ប្រការនឹងដូចថាអូអ្នកអើយចូលបរិភោគណែចូលផឹកចូលទំពាអានឹងជាគ្នានឹងមិនមានដាច់ទេទាំងថ្ងៃទាំងយប់សំឡេងប្រគំតន្ត្រីសំឡេងពិណសំឡេងមហោស្រពអីជាដើមនឹងដែលជាទីញ៉ាំងនគរនោះឲ្យរីករាយសម្រាប់ផ្លូវចិត្តហ្នឹងគឺជានគរដែលកកកងដោយសំឡេងដែលប្រកបដោយបាយនិងទឹកថាចូលទំពាស៊ីចូលផឹកជានគរដែលសម្បូរដោយសត្វនិងគ្រឿងឧបករណ៍ទាំងពួងទាំងបរិបូរដោយការងារគ្រប់យ៉ាងនឹងនៅនគរអមរវតីនឹងថែមទាំងនគរនោះសម្បូរទៅដោយកែវ7ប្រការកោះកោទៅដោយជនជាតិផ្សេងផ្សេងមានគ្រឿងឧបភោគបរិភោគដូចជានគរនៃទេវតាអញ្ចឹងជាទីនៅរបស់អ្នកមានបុណ្យនគរដែលសបោសបាយនឹងគឺជានគរជាទីនៅរបស់អ្នកមានបុណ្យ
នឹងអត់មានប៉ុណ្្នឹងគឺមិនអាចទៅនៅនគរនឹងបានទេជានគរឯសម្បូរដោយអ្នកមានប៉ុណ្្នឹងឯហ្នឹងបានក្នុងការនោះសមេធព្រាហ្មណ៍នឹងដែលនៅក្នុងនគរអមរបតីនឹងជាអ្នកមានទ្រព្យសម្បត្តិច្រើនកោតមានទាំងទ្រព្យមានទាំងស្រូវច្រើនជាអ្នករៀននៅមុនចេះចាំនៅមុនដល់នៅត្រើយនៃវេទទាំង3ដល់នៅបារមីក្នុងលក្ខណៈផងក្នុងគម្ពីរអិតិហាសៈផងនៅក្នុងធម៌របស់ព្រាហ្មណ៍ផងនឹងសមេធបណ្ឌិតក្នុងកាលនោះលោកចេះនៅក្នុងចំណេះរបស់ពួកព្រាហ្មណ៍នឹងបានថ្ងៃមួយសមេធបណ្ឌិតនឹងក៏ចូលទៅក្នុងទីសំងំចូលទៅក្នុងទីសំងំលើផ្ទៃប្រាសាទខាងលើលើផ្ទៃប្រាសាទខាងលើនឹងក៏អង្គុយពុតភ្នែនពេនប្របាទនឹងត្រេះរិះទូមានខ្លួនឯងថាណែបណ្ឌិតព្រះបរមពោសាក្នុងកាលនោះណាណែបណ្ឌិតការកើតគឺការបដិសន្ធិគឺជាទុក្ខទូមានអញ្ចឹងអត់ទាន់បានស្ដាប់ធម៌របស់ព្រះអង្គផងប៉ុន្តែចេះការកើតគឺបដិសន្ធិនឹងគឺជាទុក្ខហើយការបែកធ្លាយនៃសរីរៈដែលជាទីកើតហើយនឹងក៏ជាទុក្ខដែរមកកើតនឹងវាជាទុក្ខដល់ទៅពេលស្លាប់នឹងក៏ជាទុក្ខដែរអាត្មាអញមានការកើតជាធម្មតាមានការចាស់ជាធម្មតាមានការឈឺថ្កាត់ជាធម្មតានិងមានការស្លាប់ជាធម្មតាគួរតែអាត្មាអញស្វែងរកព្រះនិព្វានដែលមិនកើតមិនចាស់មិនមានទុក្ខមានតែសុខត្រជាអមតៈជាផ្លូវផុតចាកភពមានប្រកដីទៅកាន់ព្រះនិព្វានពិតជាមានហ្នឹងថាបើសេចក្តីទុក្ខនឹងវាមាននៅក្នុងលោកនេះចង្ការដែលមិនមានទុក្ខឋិតថេរប្រកបមិនប្រែប្រួលជាព្រះនិព្វាននោះប្រកបជាមានហើយហ្នឹងប្រកបជាមានហើយបានលោកពូលនៅពគាថាថាសមេធបណ្ឌិតគិតយ៉ាងនេះថាធម្មតាភពថ្មីទៀតដែលនាំមកនៅសេចក្តីទុក្ខការបែកធ្លាយនៃសរីរៈនឹងក៏នាំមកនៅសេចក្តីទុក្ខដូចគ្នាសេចក្តីស្លាប់ប្រកបដោយមោហៈនាំមកនៅទុក្ខរូបដែលជារាញាប់ញីហើយក៏នាំមកនៅទុក្ខអាត្មាអញមានជាតិជាធម្មតាមានជារាជាធម្មតាមានជាតិជាធម្មតាអាត្មាអញនឹងស្វែងរកនៅព្រះនិព្វានដែលមិនចាស់មិនស្លាប់ជាទីក្សេមសានអានឹងមេធបណ្ឌិតនឹងបានពោលឡើងនៅពគាថាយ៉ាងនេះក្រោយមកសមេធបណ្ឌិតនឹងក៏គិតយ៉ាងនេះទៀតថាដែលឈ្មោះថាសេចក្តីសុខជាបដិបកចំពោះទុកសុខនឹងមានមិនត្រូវគ្នាជាមួយនឹងទុកទេដូចជាយើងនឹងចង់បានសុខប៉ុន្តែមិនត្រូវការទុកទេហ្នឹងព្រះបរមពោធិសត្វនឹងគិតអញ្ចឹងថាធម្មតាសុខតែជាបដិបកចំពោះទុក
តែងតែមានក្នុងលោកយ៉ាងណាបើភពមានវត្ថុដែលប្រសិទ្ធៈភពក៏ប្រកបជាមានដែរដូចជាក្តៅមានត្រជាក់ជាទីរងាប់នៅកម្ដៅនោះនឹងមានពិតប្រកបយ៉ាងណាព្រះនិព្វានដែលជាទីស្ងប់រងាប់នៅភ្លើងមានរាគៈជាដើមក៏បីមានដូច្នេះធម៌ដែលមិនមានទោសជាធម៌ស្អាតជាបដិបកចំពោះធម៌ដែលអាក្រក់លាមករមែងមានយ៉ាងណាការជាតិគឺការកើតឡើងដល់លាមកមានសំបីព្រះនិព្វានពោគឺការមិនកើតព្រោះឲ្យការកើតគ្រប់យ៉ាងអស់ទៅរមែងអស់ទៅបានលោកពោលនៅពគាថាយថាបិទុក្ខេវិចន្តេសុខាននាមបិវិចតេអេវង្ភយេភវេវជ្ជមាននេវិភវោអិច្ឆតបបកោលោកបានពោលថាការបើទុក្ខមានសុខក៏មានយ៉ាងណាការបើភពមានការប្រសិទ្ធភពគួរតែប្រាថ្នារកក៏យ៉ាងនោះដែរការបើក្តៅមានត្រជាក់ដតីក៏មានយ៉ាងណាការបើភ្លើង3ប្រការដែលមានហើយនោះព្រះនិព្វានដែលបុគ្គលគួរប្រាថ្នាក៏មានយ៉ាងនោះដែរក៏តែងតែមានយ៉ាងនោះដែរហ្នឹងបានសមេតបណ្ឌិតនឹងគិតដោយប្រការផ្សេងផ្សេងច្រើនណាស់លោកគិតថាបរោះដែលលិចទៅនៅក្នុងគំនរនៃលាមកឃើញស្រះបោខរណីធំដេកដាស់ដែលផ្កាឈូកមានពណ៌5អំពីចម្ងាយគួរតែស្វែងរកស្រះនោះដោយគិតថាអាត្មាអញគួរតែកាន់ស្រះនោះដោយផ្លូវណាណោការស្វែងរកនៅស្រះនោះមិនមែនជាទោសរបស់ស្រះនោះទេការមិនស្វែងរកនៅស្រះនោះមិនមែនជាទោសរបស់ស្រះនោះទេតែជាទោសរបស់បរោះនោះថាយើងប្រឡាក់ដោយលាមកអញ្ចឹងហើយសត្វតែឃើញស្រះធំមានកំពង់រៀបស្មើគួរតែទៅលាងជម្រះនៅមន្ទិលដែលប្រឡាក់ដល់រូបកាយនោះយ៉ាងណាហើយដល់តែយើងមិនបានទៅលៀងជំរះនៅមន្ទិលនៃប្រឡាក់នឹងខ្លួននឹងក្នុងស្រះនឹងដល់យើងមិនទៅមិនមែនជាទោសរបស់ស្រះទេប៉ុន្តែគឺជាទោសរបស់យើងគឺជាទោសរបស់យើងយ៉ាងណាការដែលស្រះធំគឺអមតៈមហានិព្វានដែលជាទីលៀងជំរះមន្ទិលគឺកិលេសមានការមិនទៅស្វែងរកស្រះនោះមិនមែនជាកំហុសរបស់ស្រះធំគឺអមតៈមហានិព្វាននោះទេតែជាកំហុសរបស់បរោះនោះក៏យ៉ាងនោះដែរណាឥឡូវហ្នឹងព្រះនិព្វានដែលជាស្រះធំណាមហាព្រះនិព្វានដែលជាស្រះធំនឹងជាទីលៀងជំរះនៅមន្ទិលមានលោភៈមានទោសៈមានមោហៈមានការដែលយើងមិនទៅការដែលយើងមិនស្វែងរកការដែលយើងមិនទៅទេមិនមែនជាកំហុសរបស់ព្រះនិព្វានទេគឺជាកំហុសរបស់យើងពិតប្រាកដណាស់ការបរោះត្រូវពួកចោលចោលរោមហើយការផ្លូវសម្រាប់កិច្ចមានបើបរោះនោះមិនរត់គេចទៅទេសេចក្តីនេះមិនមែនជាកំហុសរបស់ផ្លូវឡើយតែជាកំហុសរបស់បរោះនោះ
យ៉ាងណាកិលេសដែលចោមរោមសត្វលោកមានហើយកាលផ្លូវដែលត្រជាក់ជាទីទៅកាន់ព្រះនិព្វានមានតែបុគ្គលមិនស្វែងរកផ្លូវនោះសេចក្តីនោះមិនមែនជាកំហុសរបស់ផ្លូវទេតែជាកំហុសរបស់បរោះនោះក៏យ៉ាងនោះដែរយើងរាល់ថ្ងៃនឹងត្រូវកិលេសរូបរិតចោមរោមមកជាទីនាំមកនៅសេចក្តីតក់ស្លុតជាទីនាំមកនៅសេចក្តីភ័យខ្លាចឥឡូវនឹងផ្លូវនៃព្រះនិព្វានសម្រាប់យើងរត់គេចចេញអំពីសត្រូវគឺកិលេសនោះមានចោលដែលចោមរោមនោះគឺកិលេសនោះមានយើងអាចគេចបានទៅតាមផ្លូវនៃព្រះនិព្វានបើយើងមិនគេចទៅទេនោះមិនមែនជាកំហុសរបស់ផ្លូវនោះទេប៉ុន្តែគឺជាកំហុសរបស់យើងពិតប្រាកដណាស់បរោះត្រូវព្យាធិបៀតបៀនការគ្រូពេទ្យជាអ្នករសាររោគមានបើបរោះនោះមិនស្វែងរកគ្រូពេទ្យមកព្យាបាលជំងឺសេចក្តីនោះមិនមែនជាកំហុសរបស់គ្រូពេទ្យទេតែជាកំហុសរបស់បរោះនោះយ៉ាងណាបុគ្គលកាលត្រូវព្យាធិគឺកិលេសបៀតបៀនមិនបានស្វែងរកនៅអាចារ្យដែលជាអ្នកឆ្លៀសក្នុងការរងាប់កិលេសសេចក្តីនោះមិនមែនជាកំហុសរបស់អាចារ្យទេដែលជាអ្នកធ្វើកិលេសឲ្យវិនាសនោះឡើយតែគឺជាកំហុសរបស់បុគ្គលនោះក៏យ៉ាងនោះដែរណាកាលដែលយើងមានជំងឺយើងមិនទៅរកគ្រូពេទ្យដើម្បីព្យាបាលវាមិនមែនជាកំហុសរបស់គ្រូពេទ្យទេយ៉ាងណាជំងឺគឺកិលេសដែលរូបព្រឹត្តសណ្ដានចិត្តសត្វលោកជាជំងឺរីងរៃរ៉ាំរ៉ៃក្នុងសណ្ដានចិត្តរបស់សត្វលោកនឹងមានការដែលយើងមិនបានស្វែងរកនៅគ្រូពេទ្យឬក៏អាចារ្យដែលជាអ្នកអាចកម្ចាត់បង់នៅកិលេសបាននោះទេគឺមិនមែនជាកំហុសរបស់គ្រូអាចារ្យនោះឡើយគឺជាកំហុសរបស់យើងពិតប្រាកដហ្នឹងហ្នឹងព្រះបរមពោធិសត្វនឹងមានសេចក្តីត្រេះរិះដូច្នេះហើយក៏បានពោលនៅប្រទៀតថាបរោះដែលប្រឡាក់លាមួកឃើញស្រះពេញដោយទឹកហើយមិនស្វែងរកស្រះទោះនោះមិនមែនជាទោះនៃស្រះទេយ៉ាងណាមិញការបើស្រះគឺព្រះនិព្វានមានហើយបុគ្គលមិនស្វែងរកស្រះសម្រាប់លៀងនៅកិលេសជាមន្ទិលចាញ់ទេទោះនោះមិនមែនជាទោះនៃស្រះទេគឺជាទោះរបស់បរោះនោះក៏យ៉ាងនោះដែរបរោះដែលត្រូវសត្រូវទាំងឡាយចោមព័ទ្ធកាលបើផ្លូវសម្រាប់រត់ទៅមានតែបរោះនោះមិនរត់ទៅទោះនោះមិនមែនជាទោះរបស់ផ្លូវទេយ៉ាងណាបុគ្គលត្រូវកិលេសរូបរិតហើយកាលបើផ្លូវព្រះនិព្វាននោះមានតែមិនបានស្វែងរកផ្លូវនោះមិនមែនជាទោសរបស់ផ្លូវនិព្វាននោះទេគឺជាទោសរបស់បុគ្គលនោះក៏យ៉ាងនោះដែរបរោះដែលមានជំងឺកាលបើពេទ្យមានតែមិនបានឲ្យពេទ្យនោះព្យាបាលជំងឺនោះទេទោសនោះមិនមែនជាទោសនៃពេទ្យនោះទេយ៉ាងណាបុគ្គលត្រូវជំងឺគឺកិលេសទាំងឡាយបៀតបៀនហើយដល់នៅសេចក្តីទុក្ខមិនស្វះស្វែងរកអាចារ្យទោសនោះមិនមែនជាទោសរបស់អាចារ្យទេតែគឺជាទោសរបស់បុគ្គលនោះឯងក៏យ៉ាងនោះដែរណាបានពោលនៅគាថាដូច្នេះហ្នឹងសមេធបណ្ឌិតបានពិចារណាដល់ថតអតីតទៀតតាណាស់លោកបាន
ពលនៅវគិតថានឹងត្រេះរិះនៅក្នុងសេចក្តីនឹងថាបុគ្គលអ្នកចូលចិត្តតតែងខ្លួនក៏បីលះបង់នៅសាក់សពដែលគេព្យួរនឹងកកហើយទៅដោយមានសេចក្តីសុខយ៉ាងណាអាត្មាអញគួរតែលះបង់កាយស្អុយនេះដែលមិនមានអាឡោះអាឡៃចូលទៅកាន់ព្រះនិព្វានដែលជាមហានគរក៏ដូច្នោះដែរបរោះស្ត្រីទាំងឡាយបន្ទោបង់នៅអចារៈនិងបស្សាវៈដាក់លើផែនដីដ៏ស្មោកក្រោកហើយមិនប្រាថ្នារើសនៅដុំលៀមមួកនោះដាក់នៅក្នុងថ្នក់ឬក៏ជាយសំពត់បិទខ្ចប់ទៅតែងតែមានសេចក្តីរង្គាសមិនមានអាឡ័យបោះបង់ចោលទៅយ៉ាងណាសូម្បីអាត្មាអញក៏គួរតែមិនមានអាឡ័យបោះបង់នៅកាយស្អុយនេះចូលទៅកាន់ព្រះនិព្វានដែលជាមហានគរជាទីអមតៈក៏យ៉ាងនោះដែរនាយទូកមិនមានអាឡ័យក្នុងទូកចាស់ដែលបាក់បែកយ៉ាងណាសម្បីអាត្មាអញក៏នឹងលះបង់រាងកាយដែលរសាប្រសល់ដែលជាទីហូរចេញនៅរបស់មិនស្អាតតាមទ្វារទាំង9មិនមានអាឡោះអាឡ័យចូលទៅកាន់ព្រះនិព្វានដែលជាបរិយដូច្នោះម្យ៉ាងទៀតបរោះកាន់យករតនៈច្រើនប្រភេទធ្វើដំណើរទៅជាមួយនឹងពួកចោរក៏បោះបង់ពួកចោរទាំងនោះព្រោះខ្លាចអន្តរាយដល់រតនៈរបស់ខ្លួនកាន់យកនៅផ្លូវផ្សេងផ្សានយ៉ាងណាកិរិយាកាយកាយដែលកើតអំពីធូលីនេះក៏ដូច្នោះដូចគ្នានឹងចោរដែលប្លន់រតនៈបើអាត្មាអញធ្វើតណ្ហាឲ្យកើតឡើងក្នុងកាយនេះរតនៈគឺកុសលបានដល់អរិយមគ្គក៏នឹងសាបសូន្យទៅព្រោះដូច្នោះអាត្មាអញគួរតែលះបង់កាយនេះដែលដូរជាចោលហើយទៅកាន់ព្រះនិព្វានមហានគរដូច្នោះលោកបានពោលនៅពគិថាច្រើនទៅនៅក្នុងរឿងនឹងថាបរោះបានស្រាយសាកសពដល់គួខ្ពើមរអើមដែលជាប់នឹងឯដកក៏បីជាអ្នកមានសេចក្តីសុខនៅតាមទំនើងរបស់ខ្លួនមានអំណាចខ្លួនឯងយ៉ាងណាមិញអាត្មាអញគួរតែលះបង់កាយស្អុយនេះដែលជាទីប្រមូលមកនៅសាកសពផ្សេងផ្សេងចេញហើយក៏បីជាអ្នកមិនមានអាឡ័យមិនមានសេចក្តីត្រូវការចេញទៅក៏យ៉ាងនោះដែរបរោះស្ត្រីទាំងឡាយបន្ទោបង់នៅករៃស័កក្នុងបង្គន់ហើយអត់មានអាឡោះអាឡ័យអត់មានសេចក្តីត្រូវការដើរចេញទៅយ៉ាងណាមិញឯអាត្មាអញនឹងលះបង់នៅកាយស្អុយនេះដែលពេញដោយសាកសពផ្សេងផ្សេងចេញទៅដោយបរោះស្ត្រីទាំងឡាយដែលបន្ទោបង់អុចារៈនៅវច្ចៈក្នុងបង្គន់ដូច្នោះឯងណាម្ចាស់ទូកទាំងឡាយតែងលះបង់នៅទូកចាស់ដែលពុកផុយលិចចូលទឹកឥតមានអាឡោះអាឡ័យឥតត្រូវការវិញយ៉ាងណាមិញអាត្មាអញនឹងលះបង់នៅកាយនេះដែលមានរុន9ហោជានិច្ចហើយចេញទៅដូចជាម្ចាស់ទូកលះចោលនៅទូកចាស់ដូច្នោះឯងបរោះការដើរទៅជាមួយនឹងពួកចោរយកទ្រព្យជាប់ទៅផងឃើញភ័យអំពីការខូចខាតទ្រព្យក៏លះបង់ហើយដើរទៅយ៉ាងណាកាយនេះក៏មានឧបមាស្មើនឹងមហាចោរអាត្មាអញនឹងលះបង់កាយនេះចេញព្រោះខ្លាចខូចខាតនៅកុសលធម៌ក៏យ៉ាងនោះដែរ
សមេធបណ្ឌិតបានពិចារណាប្រកបដោយនេខមៈយ៉ាងនេះដោយមានសេចក្តីឧបមាផ្សេងផ្សេងហើយលះនៅកំណត់ទ្រព្យសម្បត្តិរាប់មិនអស់ក្នុងផ្ទះរបស់ខ្លួនដល់មហាជនមនុស្សកំព្រាអ្នកដំណើរជាដើមដូចបានពោមកខាងដើមអញ្ចឹងបានធ្វើនៅមហាទានលះបង់នៅគាត់ថុកាមនិងកលេសកាមហើយចេញទៅចេញអំពីអមរនគរតែម្នាក់ឯងអាស្រ័យនៅនឹងភ្នំមួយឈ្មោះធម្មឹកនៅក្នុងព្រៃហេមពាន្តភ្នំឈ្មោះធម្មឹកធម្មិកៈធម្មិកៈធម្មឹកនឹងឯងបានកសាងនៅអាស្រមធ្វើបណ្ឌសាលានិងទីចង្ក្រមដោយកម្លាំងបន់របស់ខ្លួនដែលទីនោះវានៅទោសនៃនិវរណធម៌ទាំង5នាំមកនៅកម្លាំងពោគឺអភិញ្ញាប្រកបដោយហេតុដែលជាគុណ8យ៉ាងដែលបានពោទុកមកហើយនោះឥឡូវហើយបានយកទៅបួសលះបង់នៅសម្ពុទ្ធសាដកដែលល្អប៉ុន្តែមានទោសពុតប្រើប្រាស់របស់កិរិយាវានឹងល្អស្អាតណាស់ប៉ុន្តែប្រកបដោយទោស9ប្រការនឹងលោកបានຕົកនៅអាស្រមបត្តិនោះហើយបានស្លៀកនៅសម្ពុតសម្បកឈើស្លៀកនៅសម្ពុតសម្បកឈើនឹងជាសម្ពុតដែលប្រកបដោយគុណ12ប្រការហើយបានបួសជាឥសីហើយនឹងការសមេតបណ្ឌិតនឹងបួសហើយយ៉ាងនេះក៏លះបណ្ឌសាលានោះដែលជាលោកច្រឡំដោយទោស8ប្រការបណ្ឌសាលានឹងដែលមានទោស8ប្រការនឹងក៏ត្រូវលះចូលទៅកាន់គល់ឈើដែលប្រកបដោយគុណ10ប្រការហើយក៏បានលះបង់នៅបាយផ្សេងផ្សេងបរិភោគតែផ្លែឈើដែលជ្រុះឯងហើយក៏ផ្ដើមតម្កល់សេចក្តីព្យាយាមដោយការអង្គុយការឈរនិងការចង្ក្រមក្នុងវេលាប្រមាណតែ7ថ្ងៃប៉ុណ្ណោះលោកក៏បានសម្រេចអភិញ្ញា5សមាបត្តិ8នឹងលោកបានសម្រេចនឹងហើយបានក្នុងការនោះក៏បានពោលព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានត្រាស់ថាអេវាហੰចន្តយិទ្ធវាណៈនៃកកោដិសតាំងធនាំងជាដើមអញ្ចឹងបានព្រះអង្គត្រាស់ថាលុះតថាគតគិតដូច្នេះហើយលុះតថាគតនឹងគិតយ៉ាងនេះហើយក៏ឲ្យទ្រពជាច្រើនរយកោរយកោតដល់ពួកជនដែលមានទីពឹងនិងពួកជនដែលអត់ទីពឹងហើយចូលទៅកាន់ព្រៃហេមពាន្តមានភ្នំមួយឈ្មោះធម្មឹកនៅចិត្តព្រៃហេមពាន្តនោះតថាគតធ្វើអាស្រមសាងបណ្ណសាលាក្បែរភ្នំនោះឯងតថាគតនិមិត្តនៅទីចង្ក្រមដែលប្រសច្ចៈទោស5ប្រការនៅក្បែរអាស្រមបត្តិនោះនាំមកនៅអភិញ្ញាបលៈដែលប្រកបដោយគុណ8ប្រការលះបង់សម្ពុតសាដកដែលប្រកបដោយទោស9ប្រការក្នុងអាស្រមបត្តិនោះស្លៀកសម្ពុតសម្បកឈើដែលប្រកបដោយគុណ12ប្រការលះបង់បណ្ណសាលាដែលប្រកបដោយទោស8ប្រការចូលទៅកាន់គល់ឈើដែលប្រកបដោយគុណ10ប្រការ
លះបង់នៅស្រូវដែលគេព្រោះគេដាំដោយមិនសេះសល់កាន់យកផ្លែឈើដែលជ្រុះឯងបរិបូរដោយគុណច្រើនប្រការតថាគតផ្គងជាយាងក្នុងអាស្រមបត្តិនោះញ៉ាំងយប់នឹងថ្ងៃឲ្យកន្លងទៅអង្គុយនៅក្នុងទីអង្គុយទីឈរទីយងក្រំបានលុះអភិញាពលៈក្នុងរវាង7ថ្ងៃប៉ុណ្ណោះហ្នឹងមានសេចក្តីបញ្ញុលជាច្រើននៅក្នុងពគិតថាដែលព្រះអង្គសម្ដែងថាទីយងក្រំដែលមិនមានទោស5ប្រការយត្តយងចង់ធ្វើទីចង្ក្រមអីហ្នឹងត្រូវគិតដល់ទីដែលសំគួរ5ប្រការទី1ហ្នឹងគឺជាដីដែលមិនរឹងហើយរៀបស្មើមិនរឹងហើយរៀបស្មើសម្រាប់យើងធ្វើដំណើរដើរចង្ក្រមទៅមិនមានទោសណាមិនមានការឈឺជើងនឹងហើយមួយទៀតហ្នឹងគឺថាអត់មានដើមឈើនៅកន្លែងចង្ក្រមហ្នឹងទេនឹងហើយមិនមានសម្រាមឬក៏ស្លឹកឈើអីទេហើយមិនតូចពេកមិនធំពេកហ្នឹងទីចង្ក្រមហ្នឹងគឺល្អណាស់បានលោកបញ្ញុលក្នុងទីចង្ក្រមដែលប្រសិជ្ជៈនៅទោស5ប្រការហ្នឹងកាលណាដែលជាដីដែលរៀបស្មើល្អទៅក៏មានការឈឺចាប់ហើយកាលណាដែលយើងមានទីចង្ក្រមដែលមានដើមឈើចំផ្លូវចំកដាលផ្លូវចំកដាលទីចង្ក្រមហ្នឹងកន្លែងធ្វើដំណើរអោនអោនទៅបុកដើមឈើទៅវានៅក្នុងធម៌ក្នុងកម្មដ្ឋានហ្នឹងហើយបើទីចង្ក្រមមានសម្រាមមានស្លឹកឈើស្មុកស្មាញអញ្ចឹងទៅអាចមានសត្វដូចជាសត្វពស់សត្វអីមកជន់ទៅស្លាប់សត្វនឹងឬក៏ត្រូវសត្វនឹងខាំអីចឹងទៅហើយបើតូចពេកទៅរវល់ទៅដើរជពុបណាជពុបជើងហើយបើធំពេកទៅក៏ដល់នៅសេចក្តីប្រមាទហ្នឹងមានការសម្ដែងបញ្យលក្នុងទីចង្ក្រមហ្នឹងអញ្ចឹងបើទីចង្ក្រមដែលល្អហ្នឹងគឺប្រមាណត្រឹមតែ3ហាត់3ហាត់នឹងល្មមណា3ហាត់កន្លះអីខ្ទង់1ម៉ែត្រកន្លះទៅ2ម៉ែត្រហ្នឹងប៉ុណ្ណឹងតតឹងណាហើយបដោយហ្នឹងល្មមត្រឹម60ហាត់60ហាត់ហ្នឹងប្រហែលជា30ម៉ែត្រអីហ្នឹងទីចង្ក្រមហ្នឹងល្អសំរុំហ្នឹងហើយបានព្រះបរមពោធិសត្វពោលដល់សេចក្តីសុខរបស់សមណៈណាសេចក្តីសុខរបស់សមណៈនឹងមាន8ប្រការណាដែលជាសុខរបស់សមណៈនឹង8ប្រការទី1នឹងគឺมันមានការហួងហែងទ្រព្យស្រូវអង្ករអីជាដើមនឹងសេចក្តីសុខរបស់សមណៈលោកអត់មានហួងហែងអីអង្គរអញមានអត់ទេស្រូវអញនឹងមានអត់ហ្នឹងជាសេចក្តីសុខមួយជាសេចក្តីសុខមួយដែលគិរាវាហ្នឹងមិនងាយបានសុខបែបហ្នឹងទេលោកអត់មានកង្វល់ដោយការទុកដាក់នៅស្រូវនៅអង្គរនោះឡើយនេះជាសេចក្តីសុខទី1
្នឹងហើយលោកស្វែងរកបណ្ឌបាតដែលមិនមានទោសជាបណ្ឌបាតដែលមិនសៅមកមិនមានទោសបរិសុទ្ធការចិញ្ចឹមជីវិតដោយបរិសុទ្ធអានឹងបរិភពតែបណ្ឌបាតដែលត្រជាក់លោកបណ្ឌបាតងាយបានជាងហាន់ក្តៅទេជាជាអស់ហើយអានឹងក៏ជាសេចក្តីសុខរបស់សមណៈមួយដែរអានឹងហើយមួយទៀតហ្នឹងមិនមានការបៀតបៀនអំពីព្រះរាជាទាំងឡាយមានការបៀតបៀនដោយគេយកភាសីឬក៏រឹបអូសទ្រព្យមានតម្លៃនឹងកហបណៈអីជាដើមទេណាតបចិត្តនឹងអត់មានគិតអីតិចគេមកយកភាសីបងពុនបងអីយ៉ាងទៅអត់មានទេណាអញ្ចឹងតបចិត្តនឹងអត់មានកង្វល់ក្នុងរឿងនឹងត្រូវគេរឹបអូសទ្រព្យសម្បត្តិអីអត់ទេហ្នឹងហើយមួយទៀតហ្នឹងប្រសិទ្ធៈនៅតម្រេកដែលការពេញចិត្តក្នុងគ្រឿងឧបករណ៍ផ្សេងផ្សេងដែលសុខរបស់សមណៈនឹងគឺប្រសិទ្ធៈនៅតម្រេកក្នុងគ្រឿងឧបករណ៍ផ្សេងផ្សេងនឹងឯងហើយតបចិត្តលោកអត់ខ្លាចចំពោះការចោលប្លន់អីទេហ្នឹងសេចក្តីសុខរបស់សមណៈណាឯលោកនៅក្នុងព្រៃលោកឃើញសេចក្តីសុខអញ្ចឹងលោកមានអីដើម្បីទៅប្លន់នោះយកទៅសម្បុតសម្ពុតសម្បកឈើនឹងយកទៅណាមានអីប្រើប្រាស់អីកើតអត់ទេនឹងជាសេចក្តីសុខរបស់លោកដែរដឹងហើយមួយទៀតមិនជាលោកច្រឡំដល់ព្រះរាជានឹងអាមាត្យជាដើមអត់មានព្រួយបារម្ភភ័យខ្លាចត្រូវយកចិត្តព្រះរាជាទៅរកយកចិត្តពួកអាមាត្យជាដើមនោះទេយ៉ាងនឹងហើយជាអ្នកមិនទើសតាក់ក្នុងទីទាំង4ក្នុងទឹះទាំង4ណាលោកចង់ទៅទឹះណានិមន្តទៅណាដែលអត់មានជាប់សម្ពាក់អត់មានទឹះតាក់ថាទៅម្បានទេអាត្មាឯងនឹងជាប់យ៉ាងនេះយ៉ាងនេះគឺលោកតែងទៅដោយមានសេចក្តីសុខបែបនេះអាហ្នឹងហើយបានពោលនៅសេចក្តីសុខរបស់សមណៈហ្នឹងអាហ្នឹងមានសម្ដែងជាច្រើនបានពន្យល់ថាដែលលោកកសាងនៅបាណសាលាហ្នឹងតាមពិតវេសកម្មទេបត់មកធ្វើឲ្យទេគាត់ថាជាការពោលឡើងថាក្នុងកាលនោះហ្នឹងតែជាការរៀបចំរបស់វេសកម្មទេវបត់ដោយក្នុងកាលនោះវេសកម្មទេវបត់ហ្នឹងក៏និមិត្តនៅអាស្រមបអិននឹងបជាមកបអិននឹងដឹងថាព្រះបរមពុទ្ធសាសនឹងទៅបួសហើយក្នុងថ្ងៃហ្នឹងនៅភ្នំធម្មឹកនឹងចឹងក៏ឲ្យវេសកម្មទេបតនឹងនិមិត្តអាស្រមក្នុងកាលនោះអាស្រមនឹងខ្ទមហើយជាទីសងំនឹងជាទីចង្ក្រមមួយលើទៅដោយផ្លូវកងផ្លូវកោងដេកដាស់ទៅដោយដើមឈើផ្លែឈើមានផ្កាមានអីហ្នឹងដើមឈើហ្នឹងក៏មានផ្លែច្រើនមានផ្កាច្រើនហើយមានទឹកប្រកបដោយរសឆ្ងាញ់គឺត្រេកអរប្រសិជ្ជៈនៅសត្វសាហាវនិងបក្សីដែលមានសម្លេងគួរឲ្យខ្លាចដេញសត្វដែលសាហាវបក្សីដែលខ្លាចមានសម្លេងខ្លាចព្រឺរោមព្រឺស្បែកហ្នឹងក៏ដោយនៅក្បែរទេនឹងជាទីដែលគួរដល់ការស្ងប់ស្ងាត់
ហើយក៏បានវេសកម្មទេបតនឹងនិមិត្តនៅធ្នាក់ដៃសម្រាប់ផ្អែកក្នុងទីបំផុតនៃទីចង្ក្រមហើយនិមិត្តនៅដុំថ្មដែលមានពណ៌ដូចសណ្ដែកបាយដុំថ្មមានពណ៌ដូចសណ្ដែកបាយមានផ្ទៃរៀបស្មើទុកក្បែរទីចង្ក្រមនឹងឯងក្នុងពាក់កណ្ដាលនៃទីចង្ក្រមនឹងមានកន្លែងលោកកុងសម្រាប់អង្គុយសមាធិនឹងថ្មនឹងដូចពណ៌ដូចសណ្ដែកបាយអញ្ចឹងស្អាតញាតញោមហ្នឹងហើយនៅខាងក្នុងបណ្ណសាលាហ្នឹងនិមិត្តវត្ថុគ្រប់យ៉ាងដែលប្រព្រឹត្តទៅដើម្បីជាឧបករណ៍របស់បព្វជិតអ្នកបួសហ្នឹងមានចេតាមណ្ឌលសម្ពុតសម្បកឈើមានបរិខារបស់តាបោះមានឈើជាពីម3ណាមានឈើដែលមានជាពីម3ហ្នឹងមានជាចំបន្ទប់ទឹកមានក្អមទឹកមានសាំងសម្រាប់ដងទឹកមានផ្ទាល់សម្រាប់ដងទឹកហើយមានរោងភ្លើងរោងអីមានអំបែងសម្រាប់ដាក់រងើកភ្លើងនិងអស់អីហ្នឹងរៀបចំស្អាតវេសកម្មទេបត់ហ្នឹងហើយបានចារឹកជាអសចារឹកជាអសថាបុគ្គលណានេះមួយមានបំណងនឹងបួសចូលកាន់យកបរិក្ខាហ្នឹងទៅចោះហ្នឹងវេសកម្មទេបត់ហ្នឹងបានសរសេរទុកអញ្ចឹងហើយក៏ត្រឡប់ទៅទេវលោកបាត់ទៅសមេតបណ្ឌិតហ្នឹងក៏ទៅកាន់ព្រៃហើយមកពៀនហ្នឹងតាមផ្លូវតាមញោកភ្នំហ្នឹងទៅធ្វើដំណើរទៅក៏ឃើញទីដែលជាទីនាំមកនៅសេចក្តីសុខផាសុខភាពល្អដែលជាទីគួរអាស្រ័យនៅរបស់ខ្លួននិងអាស្រមដែលជាទីរីករាយដែលវេសកម្មទេបត់និមិត្តទុកឲ្យនឹងតែកន្លែងហ្នឹងក៏មានស្ទឹងហូរមកទៅកាន់ទីចង្ក្រមហ្នឹងលោកធ្វើដំណើរទៅដល់កន្លែងអាស្រមហ្នឹងវាអត់មានឃើញម្ចាស់វាឃើញតែអាស្រមនៅក្នុងព្រៃហ្នឹងអញ្ចឹងទៅលោកក៏លោកគិតថាប្រហែលជាម្ចាស់អាស្រមម្ចាស់តូបហ្នឹងទៅបិណ្ឌបាតបាត់ហើយមកទៅបានជាស្ងាត់ឈឹងអញ្ចឹងទៅលោកក៏អង្គុយនៅខាងមុខអាស្រមហ្នឹងទៅចាំម្ចាស់គេមកចាំបាត់អត់មាននៅណាមកផងបានកើតទៅក៏ទៅយូរម៉ាបព្វជិតម្ចាស់អាស្រមហ្នឹងក៏ទៅណាចឹងទៅក៏ចង់ដឹងតើសាលាហ្នឹងមានអីក៏បានបើកទ្វារហ្នឹងចូលទៅក្នុងបណ្ដសាលាមើលឆ្វេងមើលស្ដាំទៅអត់មានឃើញអីវាឃើញតែអសរផ្ទាំងហ្នឹងអ្នកសរផ្ទាំងហ្នឹងក៏នឹកឃើញល្អគេធ្វើនេះសម្រាប់យើងទេតើអញ្ចឹងក៏បានថារបស់ទាំងអស់នេះជាបរិក្ខាររបស់អ្នកបួសអញ្ចឹងជារបស់យើងសម្រាប់ប្រើប្រាស់ជាអ្នកបួសហើយអញ្ចឹងទៅលោកក៏បានដោះនៅសម្ពុតសាដករបស់លោកនឹងមានសម្ពុតស្លៀកនិងសម្ពុតដណ្ដប់នឹងហើយក៏ដោះទៅដាក់នៅនឹងទីកន្លែងមួយទៅហើយក៏បានត្រង់នៅ
សម្ពុតសម្បកឈើណាលោកពេលដែលលោកដោះសម្ពុតសាដកដែលនៅជាកុហកនឹងចេញទៅស្រាប់តែឃើញទោស9ប្រការណាឃើញទោសក្នុងសម្លៀកបំពាក់ឃើញទោសនៅក្នុងសម្ពុតសាដករបស់លោកឃើញដល់ដល់9យ៉ាងឯណោះណាឃើញទោសណាយើងព្រមដឹងឃើញទោសយ៉ាងម៉េចទៅទេណាលោកឃើញទោសច្រើនញាតិញោមណាតែចាំស្អែកទៅអាត្មារៀបរាប់ពីទោសរបស់សម្ពុតដែលគ្រាវាសអ្នកប្រើប្រាស់ហ្នឹងតើវាមានទោសយ៉ាងណាហើយនឹងអានិសង្ឃនៃសម្ពុតសម្បកឈើហ្នឹងយ៉ាងណានឹងមានសម្ដែងរៀបរាប់នៅក្នុងថ្ងៃស្អែកជាបន្តទៀតបាទសូមអនុមោទនាទុក្ខបតាចណតុក្ខាភយាបតាចណភយាសោកាបតាអន្តសាពេតេបានិដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយឲ្យជាសត្វបាត់សេចក្តីសោទៅសូមអនុមោទនា2ខ្សែអត្តមុនយើងបានមកដល់ក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះទីបង្គរៈណាព្រះទីបង្គរតែព្រះអង្គត្រាស់ដឹងឡើងក្នុងលោកមានភិក្ខុសង្ឃប្រមាណជា400,000អង្គហើយហោមតាមព្រះសម្មាសម្ពុទ្ធព្រះទីបង្គរនៅក្រោយមកព្រះបរមពុទ្ធសាសនាយើងសមេធបណ្ឌិតបានបំពេញនៅអធិការដ៏ធំក្នុងថ្ងៃដែលព្រះពុទ្ធទីបង្គរព្រះអង្គយាងទៅហើយព្រះសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្ននេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលនៅប្រកាសថាប្រົບណែចម្ពោះណែចម្ពោះសមេតបណ្ឌិតក្នុងកាលនោះព្រះអង្គសម្ដែងតេមេពុទ្ធាវិយាកង្សោពុទ្ធោលោកេអនុត្រោទីបង្គរោនាមជីណោអុបច្ចិលោកនិយកោតស្សសោធិយតេមគ្គោអញ្ចសំវឌ្ឍមាយណាំងណាព្រះអង្គដែលប្រົບចម្ពោះព្រះទីព្រះសមេតបណ្ឌិតក្នុងកាលនោះព្រះអង្គត្រាស់ថាពួកជនទាំងនោះដែលតថាគតសួរហើយក៏បានឆ្លើយប្រាប់ថាព្រះពុទ្ធដ៏ប្រសើរក្នុងលោកដែលជាព្រះចិនស្រីពនាមទីបង្គរជាលោកនិយោគត្រង់ត្រាស់ដឹងឡើងហើយ
ពួកយើងខ្ញុំជម្រះផ្លូវកន្លងប្រឡាយដើម្បីព្រះពុទ្ធទីបង្កអនុបៃតេងក៏កើតឡើងដល់តថាគតក្នុងខណៈនោះព្រោះតែលើពាក្យថាព្រះពុទ្ធណាហើយព្រះតថាគតក៏ទន្ទេញថាព្រះពុទ្ធព្រះពុទ្ធដូច្នេះណាហើយក៏បាននៅសេចក្តីសោមនស្សតថាគតថិតនៅក្នុងប្រទេសនោះត្រេកអរមានចិត្តតក់ស្លុតគិតថាអាត្មាអញនឹងបណ្ដោះពូជកុសលក្នុងបញ្ញខេតនេះកុំឲ្យខណៈកន្លងទៅទៅទេឡើយណែលោកគិតដូច្នោះហើយក៏និយាយទៅរកមហាជនថាបើអ្នកទាំងឡាយជំរះនៅផ្លូវថ្វាយព្រះពុទ្ធចូលឲ្យឱកាសមួយដល់អាត្មាផងអាត្មានឹងជំរះផ្លូវបលាយដែរកាលនោះពួកជនទាំងនោះក៏ឲ្យឱកាសមួយដល់តថាគតដើម្បីជំរះផ្លូវតថាគតគិតថាព្រះពុទ្ធព្រះពុទ្ធដូច្នេះជំរះផ្លូវបណ្ដាក្នុងឱកាសនោះព្រះអង្គបន្ទិញពាក្យព្រះពុទ្ធពុទ្ធោពុទ្ធោណាជំរះផ្លូវណាតែញាតិញោមបោវត្តអីក៏ចាំងទិញបានណាបើសម្អាតប្រចិត្តដីសម្អាតប្រពោទិព្រឹកអីទន្ទិញពាក្យថាពុទ្ធោពុទ្ធោណាព្រះពុទ្ធព្រះពុទ្ធអញ្ចឹងនឹងឬក៏ប្រគេនចង្ហាន់ព្រះសង្ឃអីសង្ឃោសង្ឃោអីចឹងទៅបាននៅអារម្មណ៍ជាទីញាណចិត្តហ្នឹងឲ្យជ្រះថ្លាកាន់តែខ្លាំងឡើងហ្នឹងការដែលឱកាសផ្លូវរបស់តថាគតមិនទាន់សម្រេចនៅឡើយស្រាប់តែព្រះចិនអ្នកស្រីជាអ្នកប្រាជ្ញធំណាតនីមទីបង្កស្ដេចយាងមកតាមផ្លូវជាមួយនឹងព្រះខ័យណាស្រាប់400000រូបណាសត្វតែជាអ្នកបានអភិជា6ជាតាតិបុគ្គលប្រាសចៈនៅមន្ទិលការក្រោកទទួលព្រះសាសនាក៏ប្រព្រឹត្តទៅស្គរទាំងឡាយជាច្រើនក៏លន់ឮឡើងក៏ព្រឹកព្រីពួកមនុស្សនិងទេវតាក៏ត្រេកអរញ៉ាំងសាធុការឲ្យប្រព្រឹត្តទៅពួកទេវតាឃើញពួកមនុស្សឯពួកមនុស្សក៏ឃើញពួកទេវតាទេវតានិងមនុស្សទាំងពីរពួកនេះបានផ្គងអញ្ជលីដើរដង្ហែព្រះតថាគតពួកទេវតាប្រគំដោតន្ត្រីជាទឹកទាំងឡាយពួកមនុស្សក៏ប្រគំដោតន្ត្រីជារបស់មនុស្សទាំងឡាយពួកទេវតានិងមនុស្សទាំងពីរក្រុមនេះប្រគំភ្លេងដង្ហែព្រះតថាគតពួកទេវតាដែលឋិតនៅឯដោអាកាសក៏រួយរាយនៅផ្កាមន្ទារវៈបោះការឈូកការបរិច្ឆតកប្រតិទិបឯដោអាកាសអំពីទឹះតូចទឹះធំពួកទេវតាដែលឋិតនៅឯដោអាកាសក៏រួយរាយលំអិតខ្លឹមច័ន្ទតែជាទឹកផងគ្រឿងក្រអកដល់ប្រសើរទាំងអស់ផងអំពីទឹះតូចទឹះធំឯដោអាកាសពួកមនុស្សដែលឋិតនៅលើផែនដីក៏រួយរាយផ្កាចំប៉ាផ្កាស្រល់ផ្កាខ្ទង់ផ្កាខ្ទឹងផ្កាបោះនៀកនិងផ្កាកកេះ
អំពីទិសតូចទិសធំតថាគតរំសាយសក់ត្រង់ប្រទេសនោះហើយក្រាលចីវរសម្បកឈើហើយកំណត់ស្បែកលើពួកហើយក៏ដេកផ្កាប់មុខដោយអធិដ្ឋានថាសូមឲ្យព្រះពុទ្ធព្រមទាំងពួកសិស្សជន់អាត្មាអញយាងទៅចុះសូមកុំជន់ពួកឡើយការមិនជន់លើពួកនោះនឹងជាប្រយោជន៍ដល់អាត្មាអញដូច្នេះនឹងព្រះសម្ពុទ្ធព្រះអង្គត្រង់ត្រាស់សម្ដែងជាមួយនឹងភិក្ខុក្នុងបច្ចុប្បន្ននេះបានក្នុងកាលនោះសមេទ្ធតបស់នឹងក៏ដេកទៅលើភួកនឹងទៅបើកភ្នែកទាំងគូសម្លឹងមើលព្រះពុទ្ធដ៏មានសេរីនិងសេរីរៈភាពរុងរឿងរបស់ព្រះទសពលទីបង្កហើយក៏បានគិតថាបើអាត្មាអញប្រាថ្នាដឹកនៅកិលេសទាំងពួងឲ្យអស់ហើយក៏ជាសង្ឃអ្នកវកៈចូលកាន់រមណកោក៏បានដែរណាប៉ុន្តែថាអាត្មាអញមិនមានកិច្ចដោយការដោះកិលេសក្នុងភេទជាបុគ្គលដែលគេមិនស្គាល់ហើយបរិណិព្វានឡើយបាទដូច្នេះអាត្មាអញគប្បីដូចគ្នានឹងព្រះទសពលទីបង្កសម្រេចនៅសម្ពោធិញ្ញាណដ៏ឧត្តមហើយឡើងកាន់ធម្មនិវាឲ្យមហាជនឆ្លងនៅសង្សារសាគរឲ្យបានហើយសម្បរិទ្ធពានជាក្រោយសេចក្តីនេះទើបជាការសំគាល់ដល់អាត្មាអញចង់ព្រះអង្គថាបើប្រេតនិព្វានត្រាស់ដឹងថ្ងៃនឹងសម្រាប់ជាព្រះអរហន្តថ្ងៃនឹងជាសាវកហើយបួសក្នុងថ្ងៃនឹងទៅចូលទៅកាន់រមណកោថ្ងៃនឹងក៏បានប៉ុន្តែប្រយោជន៍អីដោយការដែលបានត្រាស់ដឹងតែម្នាក់ឯងអ្នកដតីមិនស្គាល់ដូច្នេះអាត្មាអញក៏ដូចជាព្រះសម្ពុទ្ធទីបង្កដែរអាត្មាអញនឹងញញនាវីធម្មនាវីដឹកនៅសត្វលោកនៅក្នុងសង្សារវដ្ដនេះដែលកំពុងលិចលង់នៅក្នុងសង្សារៈសាគរឲ្យឆ្លងអំពីសម្បត្តិទុកនេះទៅបានហើយសំប្រេតនិព្វានទៅតាមក្រោយចុះនឹងបន្តពីនោះទៅគឺជាការសម្ដែងនៅសមោធានទាំង8ប្រការដែលហេតុនាំឲ្យបានព្រះសម្មាសម្ពុទ្ធព្រះអង្គជាកនឹងត្រូវអាស្រ័យនៅហេតុទាំង8ប្រការណាសមោសម្ដែងអំពីសមោធានធម៌8ប្រការណាព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកាលដែលតថាគតដេកលើផែនដីក៏មានសេចក្តីត្រេះរិះដោយចិត្តយ៉ាងនេះថាបើអាត្មាអញប្រាថ្នាដុតកិលេសទាំងឡាយរបស់អញក្នុងថ្ងៃនេះក៏បានតែថាប្រយោជន៍អ្វីអាត្មាអញធ្វើឲ្យជាច្បាស់នៅធម៌ដោយភេទដែលគេមិនស្គាល់ក្នុងទីនេះអាត្មាអញក៏បីដល់នៅសពញ្ញតញ្ញាជាអ្នករួចស្រឡះចាក់កិលេសញាំងលោកព្រមទាំងទេវលោកឲ្យរួចរដោះចាក់នៅសង្សារវដ្ត
ប្រយោជន៍អ្វីអាត្មាអញជាបរោះសំដែងកម្លាំងឆ្លងទៅតាមម្នាក់ឯងអាត្មាអញគួរតែដល់នៅសពញ្ញត្តិញាណចម្លងមនុស្សព្រមទាំងទេវលោកអាត្មាអញនឹងដល់នៅសពញ្ញត្តិញាណចម្លងប្រជុំជនច្រើនដោយអធិការនេះដែលអាត្មាអញធ្វើចំពោះព្រះពុទ្ធជាបរោះខ្ពង់ខ្ពស់តថាគតនឹងកាត់ខ្សែសង្សារៈកំចាត់បងនៅភពទាំង3ឡើងជីះលើនាវាគឺធរនឹងចម្លងមនុស្សលោកព្រមទាំងទេវលោកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចឹងហើយការដែលនឹងបានទទួលនៅភាពដែលជាព្រះបរមពុទ្ធិស័ក្តិក៏ត្រូវអាស្រ័យនៅសមោធិនធម៌8ប្រការណាភាពជាបុគ្គលដែលប្រាថ្នាជាប្រពុតណាដែលដើម្បីបានទៅជាប្រពុតនឹងទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធអង្គណាមួយត្រូវមានប្រកបព្រមដោយសមោធិនធម៌8ប្រការទី1នឹងភាពជាមនុស្សណាទេវតានឹងអត់អាចបានទេទី2ហ្នឹងដល់ព្រមដោយភេទទី3ហេតុទី4ហ្នឹងការឃើញការជួបព្រះសាស្តាទី5ហ្នឹងជាការជាអ្នកបួសហើយទី6ហ្នឹងបរិបោដោយគុណទី7ការធ្វើដ៏ធំក្រៃលែងហើយទី8ហ្នឹងមាននៅឆន្ទៈជាការពិតណាស់ការដែលបកគលតាំងនៅក្នុងភាវៈនៃភាពជាមនុស្សនោះឯងប្រាថ្នាភាពជាប្រពុតការប្រាថ្នារបស់សម្រេចការប្រាថ្នារបស់នាគគ្រុឌឬទេវតាអត់បានសម្រេចទេអត់បានសម្រេចទេតន្តថាក្នុងភាពជាមនុស្សហើយក្នុងភាវៈជាភាពជាមនុស្សនោះការដែលបកគលនោះតាំងនៅក្នុងភេទជាបរោះតែប៉ុណ្ណោះมันอาจជាស្ត្រីទេណាអាទើបការដែលតាំងនៅក្នុងភាពជាបរោះប៉ុណ្ណោះទើបសេចក្តីប្រាថ្នានោះជាការប្រាថ្នានឹងបានសម្រេចហើយការប្រាថ្នានៅក្នុងភាពជាស្ត្រីក្តីជាក្តើយក្តីឬក៏ឧបតោភញ្ញៈណកណាមនុស្សមានភេទពីរក៏មិនអាចសម្រេចបានដែរណាសំបីសម្រាប់បរោះការប្រាថ្នារបស់បុគ្គលដែលបរិបូរដោយហេតុណាគឺអាចសម្រេចអរហត្តក្នុងអត្តភាពនោះបានទើបសម្រេចក្រៅអំពីនោះមិនបានទេណាជាបរោះហើយក្នុងភេទជាមនុស្សហើយតរថាឧបនិស្ស័យនឹងលមមកត្រាស់ដឹងសម្រេចមគ្គផលថ្ងៃនឹងទៀតណាមើលថាជាព្រះរហន្តក្នុងថ្ងៃនឹងទៀតទើបចាត់ចូលជាហេតុហើយសំបីបរិបោដែលហេតុប៉ុណ្ណឹងក៏ដោយការប្រាថ្នាក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះបានបានមានភាពជាមនុស្សហើយដល់ព្រមដោយភេទជាបរោះហើយហេតុនឹងគឺថាល្មមសម្រាប់មគ្គផលហើយប៉ុន្តែថាបើមិនបានជួបព្រះសម្មាសម្ពុទ្ធទេក៏មិនទាន់គ្រប់គ្រាន់ដែរទាន់តែបានជួបនៅព្រះសម្មាសម្ពុទ្ធសំបីថាព្រះអង្គព្រះនិព្វានហើយកន្លងបាត់ទៅហើយហើយ
ប្រាថ្នាចំពោះបច្ចេកដីឬក៏គុលពោធិព្រឹកគឺអត់បានសម្រេចទេគឺថាត់នៅក្នុងការប្រាថ្នាដែលឡើយប៉ុន្តែមិនទាន់បានទទួលការព្យាករទេហើយគ្រប់ប៉ុណ្ណឹងក៏ដោយណាទោះបីថាបានជួបក្នុងសំណាក់នៃព្រះពុទ្ធក៏ដោយការប្រាថ្នារបស់បុគ្គលដែលតាំងនៅក្នុងភេទជាបព្វជិតតែប៉ុណ្ណោះអត់អាចនៅជាកុហកបានហើយទៅជាប្រាថ្នាទេណាត្រង់តែក្នុងភេទជាអ្នកបួសទៀតណាគឺជាបរិសុទ្ធហើយជាមនុស្សហើយមានហេតុគ្រប់គ្រាន់ហើយជួបព្រះសម្មាសម្ពុទ្ធហើយតាំងតើនៅក្នុងភេទជាអ្នកបួសនឹងមួយរឿងទៀតបានបានអាចសម្រេចហើយសំបីថាជាបព្វជិតហើយក៏ដោយការប្រាថ្នារបស់បុគ្គលដែលមានអភិញ្ញា5និងសមាបត្តិ5សមាបត្តិ8ទៅបានសម្រាប់វាចាក់នៅគុណនឹងអត់បានទេឃើញនេះมันទាន់បានអភិញ្ញាมันទាន់បានសមាបត្តិ8អភិញ្ញា5នឹងក៏ប្រាថ្នាអត់ទាន់បានដែរវាទាន់តែមានគ្រប់ជួបព្រះសម្មាសម្ពុទ្ធហើយក្នុងភេទជាបព្វជិតហើយវាទាន់តែក្នុងខណៈនឹងខ្លួនឯងមានឈានមានអភិញ្ញាទៀតឃើញណាបានបានបាននឹងហើយជាអ្នកមានគុណបរិបូរណ៍ហើយក៏ដោយការប្រាថ្នារបស់បុគ្គលដែលធ្វើការបរិច្ចាគជីវិតរបស់ខ្លួនដល់ព្រះពុទ្ធដែលជាការបរិបូរណ៍ដ៏ក្រៃលែងប៉ុណ្ណេះហ្នឹងមានឈានមានអភិញ្ញាហើយតាំងតែបានធ្វើរឿងអ្វីមួយដែលរហូតដល់ថាហ៊ានលះបង់ជីវិតក៏បានណាដោយសមេធបណ្ឌិតអញ្ចឹងក្រាបលើផែនដីនឹងឲ្យព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃ400,000អង្គដែលជន់លើខ្លួនស្រុកចិត្តថាបើស្លាប់ក៏ស្លាប់ទៅចុះអាហ្នឹងតន្តប៉ុណ្ណឹងទៅជាការក្រៃលែងហើយសំបីតែប៉ុណ្ណឹងហើយមានលក្ខណៈ7យ៉ាងហើយក៏ត្រូវមានឆន្ទៈដ៏ធំមានឧស្សាហៈនឹងដ៏ធំជាការព្យាយាមដ៏ធំដើម្បីប្រយោជន៍ដល់ធម៌ដែលព្រះពុទ្ធបានដែលធ្វើឲ្យបានទៅជាព្រះពុទ្ធនោះយ៉ាងណាតែមានឆន្ទៈនឹងឬថាមានដល់បុគ្គលដែលជាអ្នកអាចមានកម្លាំងខ្លាំងក្លានឹកប្រាថ្នាថាសំបីថាដើរកាត់រងើកភ្លើងពីកណ្ដាប់ចក្រវាមួយទៅកាន់កណ្ដាប់ចក្រវាមួយហើយបែរធ្វើរបៀបនឹងបានសម្រេចព្រះជាព្រះសម្មាសម្ពុទ្ធសុខចិត្តដើរកាត់រងើកភ្លើងយ៉ាងហ្នឹងឆន្ទៈដល់កម្រិតហ្នឹងណាបានអាចប្រាថ្នាជាព្រះពុទ្ធបានណាទទួលការព្យាករបានហ្នឹងមានសេចក្តីបញ្យល់ថាបើមានបុគ្គលពោយានីថាអ្នកណាអាចប្រើកម្លាំងដើមដៃរបស់ខ្លួនហែលឆ្លងចក្រវាលទាំងមូលដែលពោពេញទៅដោយទឹកឲ្យដល់ត្រើយបានបុគ្គលនោះរំលែកបានជាប្រពុតឬថាអ្នកណាដើរដោយជើងហើយឆ្លងល្វែងចក្រវាលទាំងមូលដែលពេញទៅដោយគុម្ពឫស្សីទៅដល់កណ្ដាប់ចក្រវាលបានទើបបុគ្គលនោះបានជាប្រពុត
ឬក៏ថាបុគ្គលដោតដាវពេញល្វែងចក្រវាលហើយដើរជាន់លើដាវទាំងនោះឆ្លងល្វែងចក្រវាលនោះទៅបានបុគ្គលនោះនឹងបានជាពុទ្ធឬក៏ថាបុគ្គលណាយកជើងជាន់ចក្រវាលទាំងមូលដែលពេញដោយរងើកភ្លើងសន្ធោសន្ធៅហើយដើរកណ្ដាប់ចក្រវាលបានបុគ្គលនោះនឹងបានជាពុទ្ធបុគ្គលណាសម្គាល់ហេតុនេះសំបីតែមួយថាខ្លួនធ្វើបានដោយលំបាកតែគិតថាខ្ញុំនឹងឆ្លងរហូតដល់កណ្ដាប់ចក្រវាលដូច្នេះបុគ្គលនោះរាប់ថាជាអ្នកប្រកបដោយឆន្ទៈខ្ពស់មានឧស្សាហៈនិងមានសេចក្តីព្យាយាមដ៏ធំណាបាទបើលំងចិត្តនឹងមិនសូវជាពុះពៀចិត្តនឹងមិនសូវជាខ្លាំងទេមិនសូវជាក្លាហានទេនឹងអត់បានទេហ្នឹងលក្ខណៈដែលនឹងត្រូវព្រះសម្មាសម្ពុទ្ធជាកោថាជានិយតៈពោធិសត្វទៀងតែនឹងបានសម្រាប់ជាពពុទ្ធនឹងត្រូវមានហេតុទាំង8នឹងឯងហៅថាសមោធានធរហ្នឹងហៅថាសមោធានធរហ្នឹងក្នុងទី1ហ្នឹងគឺក្នុងភាពជាមនុស្សណាក្នុងភាពជាមនុស្សណាហើយទី2ហ្នឹងភេទជាបរោះដែលយាទយមស្រីស្រីថ្នាជីវពុទ្ធពុទ្ធមិនជាក៏ឲ្យទេណាហើយហើយក្នុងភេទជាប្រុសហើយហ្នឹងវាតន្តមានហេតុពិសេសមួយថាបើសិនបើចង់សម្រេចអ្នកផលក្នុងជាតិហ្នឹងបានជាព្រះរហន្តក្នុងជាតិហ្នឹងបានតែម្ដងអាហ្នឹងតន្តមានហេតុប៉ុណ្ណឹងទៀតសំពតទៅព្រះសម្មាសម្ពុទ្ធនៃយើងត្រូវបរិណិព្វានតាំងពីយូរណាស់ទៅហើយតែព្រះអង្គសុខចិត្តលះបង់សម្បត្តិអរហត្តផលក្នុងកាលនោះណាសម្បត្តិលោកុត្តរសម្បត្តិក្នុងកាលនោះព្រះអង្គរៀបនឹងបានសម្រេចហើយប៉ុន្តែព្រះអង្គលះនៅសម្បត្តិជាព្រះអរហន្តនោះមកចាប់យកសពញ្ញុតញ្ញានេះហ្នឹងមានហេតុ3ហ្នឹងហើយត្រូវជួបព្រះសម្មាសម្ពុទ្ធទៀតណាហើយការដែលជួបព្រះអង្គហើយក៏ក្នុងខ្លួនឯងនឹងជាអ្នកបួសទៀតហើយអ្នកបួសខ្លួនឯងនឹងត្រូវមាននៅគុណពិសេសមួយគឺត្រូវមានអភិញ្ញា5សមាបត្តិ8ហើយមានប៉ុណ្ណឹងហើយមិនត្រង់គ្រប់ទៀតត្រូវតែធ្វើរឿងអ្វីមួយដែលធំរហូតដល់ថាហ៊ានលះបង់ជីវិតដើម្បីព្រះសម្មាសម្ពុទ្ធទៀតប៉ុណ្ណឹងហើយមិនត្រង់គ្រប់ទៅដល់មានឆន្ទៈនឹងធំធេងណាស់ឆន្ទៈនឹងបានរៀបរាប់មកអញ្ចឹងថាបើគេឲ្យលុយចម្រោមដាវគេដោតដាវពេញចក្រវាលនឹងឲ្យឲ្យដាវឆ្លងហើយថៃដើរថាសុខចិត្តថាបើដើរដល់ឲ្យបានជាព្រះសម្មាសម្ពុទ្ធសុខចិត្តតន្តែមានកម្លាំងចិត្តបែបនឹងឆន្ទៈប៉ុណ្ណឹងអានោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គព្យាករហើយអានោះនិយាយអំពីសមេតតបោះណាសមោធានធរទាំង8ប្រការហ្នឹងក៏មានគ្រប់ណាមានគ្រប់មើលជាតបោះហើយមានអភិញ្ញាហើយជាអ្នកបួសហើយជាបរោះហើយត្រូវបានសម្រេចព្រះរហន្តទៀតអានោះមានគ្រប់លក្ខណៈទាំង8នឹងហើយសក្ការៈចោះចម្ពោះពុភៈរបស់ព្រះសម្មាសម្ពុទ្ធចំណែកព្រះ
សម្ពុទ្ធទីបង្កអង្គត្រង់ប្រថាប់ឈរនៅខាងមុខសីសៈរបស់សមេតបណ្ឌិតត្រង់ក៏បើកបណ្ឌិតទាំងគូដែលបរិបោដោយបាសាទមាន5ពណ៌ណាដូចជាបើកនៅសីហៈបញ្ចោកែវមណីអញ្ចឹងស្អាតណាស់តូតមើលនៅសមេធតបោះដេដេកលើភក់ព្រះអង្គក៏ទ្រង់មានព្រះតម្រិះថាតបោះនេះធ្វើសេចក្តីប្រាថ្នាធំក្រៃលែងដើម្បីភាពជាពពុទ្ធការប្រាថ្នារបស់តបោះនេះសម្រេចដែរឬទេណព្រះបរមសាស្តាទ្រង់បញ្ជូននៅអនាគតង្សញ្ញាណដែលពិចារណាទៅក៏ទ្រង់ជ្រាបថាកន្លងទៅ4អសង្ខៃនិង1សែនកាត់ទៀតតបោះនេះនឹងបានត្រាស់ជាពុទ្ធពលាថាគោតំបានក្នុងគណៈដូចឯងព្រះអង្គក៏ទ្រង់ព្យាករដោយព្រះតម្រាស់ថាអ្នកទាំងឡាយចូលមើលតបោះណាដែលមានតបៈដល់ដំនេះដែលកំពុងដេកលើភួកណាបានពិធោទាំងឡាយហ្នឹងក៏ទូព្រះអង្គថាបើប៉ិតព្រះអង្គខ្ញុំព្រះអង្គឃើញហើយព្រះអង្គហ្នឹងបានព្រះទីបង្កព្រះអង្គជាព្រះលោកនិយោគណាក៏ទ្រង់ត្រាស់ថាតបោះនេះធ្វើសេចក្តីប្រាថ្នាដ៏ធំក្រៃលែងដើម្បីភាពជាពពុទ្ធហើយដេកការប្រាថ្នារបស់តបោះនេះនឹងបានសម្រេចក្នុងទីបំផុត4អសង្ខៃនិង1សែនកាប់ទៀតតបោះនេះនឹងបានត្រាស់ជាពពុទ្ធពនាមថាគោតំក្នុងអត្តភិនោះនគរមានឈ្មោះថាកបិលពស្សជាទីអាស្រ័យនៅព្រះទេវីពនាមយាមាជាព្រះរាជមេត្តាព្រះរាជាពនាមថាសធោទនៈជាព្រះរាជបិតាព្រះថេរៈឈ្មោះថាឧបទេសៈជាអគ្គសាវកព្រះថេរៈឈ្មោះកោលិតៈជាទុតិយៈសាវកពុទ្ធោបថៈឈ្មោះថាអនន្តព្រះថេរៃឈ្មោះថាខេមាជាអគ្គសាវិកាព្រះថេរៃឈ្មោះបលវណ្ណាជាទុតិយៈសាវិកាតបោះនេះមានញៀនចាស់ខ្លាហើយចេញមហាភិនេសក្រមតាំងសេចក្តីព្យាយាមយ៉ាងធំបានទទួលនៅមធុបាយៈត្រង់គល់ជ្រៃហើយសោយត្រង់ឆ្នេរស្ទឹងនៃរញ្ជរាហើយក៏បានឡើងកាន់ពោធិមណ្ឌលនិងបានត្រាស់ដឹងក្រោមដើមអសត្តព្រឹកអានឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ថាព្រះពុទ្ធពនាមទីបង្កទ្រង់ជ្រាបច្បាស់នៅលោកទ្រង់គួរទទួលគ្រឿងបូជាទាំងឡាយទ្រង់ឈរក្បែរសីសៈរបស់តថាគតបានត្រាស់ពាក្យនេះថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមើលតបោះជាចដិលមានតបៈដ៏ខ្ពង់ខ្ពស់តបោះនេះនឹងបានត្រាស់ជាប្រពុតក្នុងលោកក្នុងកាប់ប្រមាណមិនបានអំពីកាប់នេះទៅ
សត្វនេះនឹងចេញចាកក្រុងកបិលវត្ថុជាទីរីករាយដំកល់ព្យាជៀមធ្វើទុក្ករកិរិយាសត្វនេះអង្គុយទៀបគល់អច្ឆបាលព្រឹកទទួលបាយាសដែលនាងសុជាតាថ្វាយក្នុងទីនោះនឹងចូលទៅកាន់ស្ទឹងនេរញ្ញរាព្រះចិនស្រីនោះបានទទួលបាយាសទៀបឆ្នេរស្ទឹងនេរញ្ញរាហើយនឹងត្រឡប់មកតាមផ្លូវដែលគេតាក់តែងយ៉ាងប្រសើរអង្គុយទៀបគល់ពោធិព្រឹកលំដាប់នោះតាបោះមានយុះធំនេះធ្វើប្រតិសិនពោធិមណ្ឌលនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណទៀបគល់អសត្តព្រឹកព្រះចនិកាមេត្តារបស់តាបោះនោះនឹងមាននាមថាព្រះនាងយាមាទេវីព្រះបិតាព្រះនាមសធោទនៈឯតបោះនេះនឹងមានឈ្មោះថាព្រះគោដំអក្សរវៈទាំងពីររូបគឺកោលិតៈនិងឧបទេសៈជាអ្នកមិនមានអាសវៈប្រសិជ្ជរាគៈមានចិត្តស្ងប់រងាប់មានចិត្តខ្ជាប់ខ្ជួនភិក្ខុជាឧបថៈឈ្មោះអានន្ទនិងបម្រើព្រះចិនស្រីនេះអក្សរវិការពីររូបគឺនាងខេមាមួយឧបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រសិជ្ជរាគៈមានចិត្តស្ងប់រងាប់មានចិត្តខ្ជាប់ខ្ជួនឈើជាទីត្រាស់ដឹងរបស់ព្រះមានព្រះភិក្ខុនោះហៅថាអសត្តព្រឹកឯឧបាសកជាឧបថាដល់ប្រសើរពីររូបគឺចិត្តៈមួយហត្ថាលវកៈមួយក្នុងការនោះសមេធបណ្ឌិតបានកើតនៅសេចក្តីសោមនស្សដែលបានឮថាសេចក្តីប្រាថ្នារបស់អាត្មាអញនឹងសម្រេចដូច្នេះមានសេចក្តីសប្បាយចិត្តរីករាយសោមនស្សដ៏ក្រៃលែងដោយបានដឹងថាអាត្មាអញនឹងបានត្រាស់ជាពុទ្ធក្នុងប្រមាណ4អសង្ខៃនិង14មហាកាត់ទៀតក្នុងការនោះមហាជនបានស្ដាប់នៅព្រះតម្រាស់របស់ព្រះទសពលទីបង្កកហើយក៏នាំគ្នាត្រេកអរហើយបានពោលថាបានឮថាសមេធតាបោះជាសារពេជ្ជតាញៀនគឺជាពលករបស់ពុទ្ធពួកយើងមានគំនិតយ៉ាងនេះថាធម្មតាបរោះការឆ្លងស្ទឹងមិនអាចឆ្លងដោយកំពង់ត្រង់បានរមែងឆ្លងដោយកំពង់ខាងក្រោមយ៉ាងណាសំបីពួកយើងក៏ដូច្នោះបើថាយើងមិនបានអ្នកផលក្នុងព្រះសាសនារបស់ព្រះពុទ្ធទីបង្កនេះទេក៏គង់តែនឹងបានសម្រេចអ្នកផលក្នុងសម័យកាលនៃព្រះពុទ្ធនាអនាគតកាលក្នុងការនោះពួកយើងនឹងអាចធ្វើឲ្យជាក់ច្បាស់នៅមគ្គនិងផលក្នុងទីចំពោះមុខរបស់លោកហើយក៏នាំគ្នាតាំងសេចក្តីប្រាថ្នាទុកព្រះទសពលទីបង្កទ្រង់សរសើរព្រះបរមពុទ្ធិសាទហើយក៏បានបូជាដោយផ្កា8ក្តាប់ហើយក៏បតិសិនជាចេញទៅឯព្រះខ័យណាស្រប400000អង្គក៏នាំគ្នាបូជាព្រះមហាសត្វដោយកម្រងផ្កានិងគ្រឿងក្រអូបធ្វើបតិសិនហើយជាចេញទៅ400000អង្គ
ព្រះបរមពោធិសត្វក្រោកឡើងក្នុងវេលាដែលពួកជនទាំងពួងជះចេញទៅក៏បានគិតថាអញនឹងពិចារណានៅបារមីទាំងឡាយហើយក៏អង្គុយពុតភ្នែនលើកំណោផ្កាកាដែរព្រះមហាសត្វអង្គុយហើយយ៉ាងនេះទេវតា10000ចក្រវាលក៏ឲ្យបោសពសាទុការថាបោពិតតបោះដល់ចម្រើនក្នុងវេលាដែលព្រះពោធិសត្វអំពីបរានទាំងឡាយអង្គុយពុតភ្នែនដែលគិតថាអញនឹងស្រាវជ្រាវនៅបារមីទាំងឡាយឈ្មោះថាពុពៈនិមិត្តពុពៈនិមិត្តពួកណានឹងប្រកាសពុពៈនិមិត្តទាំងនោះប្រកាសច្បាស់ហើយក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាប្រពុតដែលឥតសង្ស័យពួកខ្ញុំដឹងសេចក្តីនោះនិមិត្តទាំងនេះប្រកបដោយបុគ្គលណាបុគ្គលនោះនឹងបានជាប្រពុតដោយមួយចំណែកអត់មានសង្ស័យទេសូមលោកព្រមសេចក្តីព្យាយាមរបស់ខ្លួនឲ្យមាំមួនចុះហើយក៏បានពោសរសើរព្រះបរមពោធិសត្វដោយប្រការផ្សេងផ្សេងថាពួកមនុស្សនិងទេវតាលុះលើពាក្យព្យាកររបស់ព្រះពុទ្ធទីបង្កត្រង់ស្វែងរកគុណដ៏ធំឥតមានបកលស្មារនេះក៏រីករាយដែលគិតថាសុមេធតបស់នេះជាពូជពលកនៃព្រះពុទ្ធដែលគឺជាពូជពលកហើយគឺជាដំណរពូជពលកដែលនឹងត្រូវបានត្រាស់ជាព្រះពុទ្ធតតតាមក្រោយសំឡេងទាំងឡាយក៏ហូរឡើងក៏ប្រព្រឹត្តទៅពួកមនុស្សព្រមទាំងទេវតាក្នុងទេវលោកទាំង10000លោកធាតុក៏ទះដៃផងសោយផងកោកអញ្ជលីនមស្ការផងពោលថាបើពួកយើងឃ្វៀងមគ្គផលក្នុងសាសនារបស់ព្រះលោកនេះនេះក្នុងអនាគតពួកយើងគង់នឹងសម្រេចក្នុងទីចម្ពោះព្រះភ័ក្រនៃព្រះគោដំនេះព្រោះថាឥឡូវនឹងបានមគ្គផលទេក៏គង់ដែលបានសម្រេចនាអនាគតជាមួយនឹងព្រះសម្មាសម្ពុទ្ធនាមគោដំដែរពួកមនុស្សការឆ្លងស្ទឹងមកឃ្វៀងកំពង់ចម្ពោះមកហើយតែងកាន់យកកំពង់ខាងក្រោមក៏ឈ្មោះថាឆ្លងស្ទឹងធម្មតាយ៉ាងណាមិញពួកយើងទាំងអស់គ្នាបើឃ្វៀងព្រះចិនស្រីនេះហើយក្នុងអនាគតគង់នឹងបានសម្រេចក្នុងទីចម្ពោះព្រះភ័ក្រនៃព្រះគោដំនេះក៏យ៉ាងនោះដែរតែបានឥឡូវក៏បានថ្ងៃក្រោយអានឹងព្រះពុទ្ធទីបង្កត្រង់ជ្រាបច្បាស់នៅលោកគួរទទួលគ្រឿងបូជាត្រង់សរសើរអំពើរបស់តថាគតហើយត្រង់លើកព្រះបាទខាងស្ដាំសាវកទាំងឡាយជាបុត្រនៃព្រះចិត្តនស្រីក្នុងទីនោះពួកសាវកទាំងនោះក៏ធ្វើបតិសន្ធថាគតពួកទេវតាពួកមនុស្សពួកអសរពួកយក្សក៏ក្រាបថ្វាយបង្គំតថាគតហើយជាចេញទៅការលោកនិយោព្រមទាំងព្រះសង្ឃកន្លងនៅការឃើញរបស់តថាគតទៅតថាគតក៏ក្រោបចាក់ទីដេកហើយពេញណែនក្នុងការនោះតថាគតជាអ្នកមានសេចក្តីសុខដោយសេចក្តីសុខរីករាយដោយបាមកជាផ្សព្វផ្សាយដោយបិទអង្គុយពេញណែនក្នុងការនោះតថាគតអង្គុយពេញណែនដោយគិតយ៉ាងនេះក្នុងការនោះថា
អាត្មាអញជាអ្នកស្ទាត់ក្នុងឈានដល់នៅត្រើយនៃអភិញ្ញាក្នុងលោកធាតុទាំង 1,000 មិនមានពួកអីសីស្មើដោយអាត្មាអញឡើយអាត្មាអញឥតមានបុគ្គលស្មើក្នុងឥទ្ធិបាទធរក្នុងឥទ្ធិធរទាំងឡាយអញនឹងមាននៅសេចក្តីសុខបែបនេះនឹងក្នុងការដែលតថាគតអង្គុយពេលភ្នែនគិតយ៉ាងនេះពួកមហាព្រំដែលនៅអាស្រ័យក្នុងលោកធាតុ 10,000 ក៏ញ៉ាំងសំឡេងខ្លាំងឲ្យលាន់ឮថាលោកនឹងបានត្រាស់ជាពុទ្ធប្រកបណាយ៉ាងណាពួកមនុស្សទាំងឡាយក្នុងការដែលជាទីពុតភ្នែននៃពពុទ្ធសាទាំងឡាយប្រកបក្នុងការមុននិមិត្តទាំងនោះក៏ប្រកបក្នុងថ្ងៃនេះដែរពពុទ្ធក្នុងការមុនក៏អញ្ចឹងណាក្នុងថ្ងៃដែលទទួលការព្យាករហើយអង្គុយពេនភ្នែនលើកំណោនៃផ្កាក្នុងការមុនហ្នឹងគឺនឹងបានប្រាស់ជាពពុទ្ធឥឡូវហ្នឹងនិមិត្តហ្នឹងប្រកបដូចថ្ងៃហ្នឹងដែរដោយពីការមុនដែរហ្នឹងអញ្ចឹងលោកនឹងបានប្រាស់ជាពពុទ្ធហើយត្រជាក់ក៏ស្ងាត់បាត់ទៅស្ងាត់បាត់ត្រជាក់ទៅហើយក្តៅហ្នឹងក៏ស្ងប់រងាប់ដែរអត់មានក្តៅអត់មានត្រជាក់និមិត្តទាំងនេះប្រកាសក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានប្រាស់ជាពពុទ្ធពិតប្រកបណាស់លោកធាតុទាំង 10,000 ក៏អត់មានសំឡេងអត់វឹកវរនិមិត្តទាំងនេះប្រកាសក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានត្រាស់ជាតិពពុទ្ធពិតប្រកបណាស់ខ្យល់ធំទាំងឡាយក៏ឈប់បក់ស្ទឹងទាំងឡាយក៏ឈប់ហូរថ្ងៃនឹងឈប់ខ្យល់នឹងស្ងប់ឈឹងមិនលក្ខណៈហប់អីទេមិនដែលអត់មានខ្យល់ហើយស្ទឹងនឹងក៏ឈប់ហូរទៅទៀតអញ្ចឹងនិមិត្តនឹងប្រកបណាស់ក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបការទាំងពួងដែលកើតលើគោកើតក្នុងទឹកក៏រីកក្នុងគណៈនោះរីកពេញលើផែនដីជានិមិត្តប្រកបការទាំងពួងដែលកើតលើគោកើតក្នុងទឹករីកក្នុងគណៈទាំងអស់នេះគឺការបញ្ចេញការក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានត្រាស់ជាពុទ្ធពិតប្រកបវល់ទាំងឡាយក្តីឈើទាំងឡាយក្តីត្រត្រង់នៅផ្លែក្នុងគណៈនោះបងនឹងឈើទាំងអស់នោះក៏បញ្ចេញផ្លែក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពុទ្ធពិតប្រកបណាស់កែវទាំងឡាយដែលស្ថិតនៅឯដល់អាកាសក្តីស្ថិតនៅលើផែនដីក្តីដែលរុងរឿងក្នុងគណៈនោះកែវទាំងនោះក៏រុងរឿងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពុទ្ធពិតប្រកបគ្រឿងដោតន្ត្រីទាំងឡាយជារបស់មនុស្សនិងជាតិបដែលប្រគំក្នុងគណៈនោះដោតន្ត្រីទាំងពីរនោះក៏លាន់ឮឡើងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបណាស់ផ្កាដ៏វិចិត្រទាំងឡាយរុះរោយចុះអំពីអាកាសក្នុងគណៈនោះផ្កាដ៏វិចិត្រទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបមហាសមុទ្រក៏ស្រក់ចុះលោកធាតុទាំង 10,000 ក៏ញាប់ញ័រក្នុងគណៈនោះមហាសមុទ្រនិងលោកធាតុទាំងពីរនោះក៏លាន់ឮកងរំពងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបភ្លើងនរកទាំង 10,000 ក៏រលត់ក្នុងគណៈនោះភ្លើងទាំងនោះក៏រលត់ក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធព្រះអាទិត្យត្រាស់សច្ចៈមន្តិលផ្កាយទាំងពួងក៏ប្រកបព្រះអាទិត្យនិងផ្កាយទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពុទ្ធប្រកប
ក្នុងការគ្មានភ្លៀងទឹកក៏ផុសផុលឡើងលើផែនដីក្នុងគណៈនោះទឹកផុសផុលឡើងលើផែនដីក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពួកផ្កាយទាំងឡាយក៏រុងរឿងផ្កាយនខត្តរិទ្ធទាំងឡាយប្រកបដោយព្រះច័ន្ទខែវិសាខក៏រុងរឿងក្នុងមណ្ឌលអាកាសលោកនឹងបានត្រាស់ជាពពុទ្ធប្រកបថ្ងៃនឹងថ្ងៃពេញបរមីខែវិសាខទៀតថ្ងៃដែលទទួលការព្យាករណ៍នឹងចំណែកពួកសត្វដែលនៅក្នុងរុនពួកសត្វដែលនៅក្នុងជ្រោះក៏ចេញចាកអំពីលំនៅរបស់ខ្លួនពួកសត្វទាំងអស់នោះក៏បោះបង់លំនៅចោលក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបណាស់សេចក្តីអាប់សុខមានដល់សត្វទាំងឡាយសត្វទាំងឡាយជាអ្នកត្រេកអរក្នុងគណៈនោះពួកសត្វទាំងអស់នោះជាអ្នកត្រេកអរក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបរោគទាំងឡាយដ៏ស្រាលស្រាលស្ងប់រងាប់ទៅទាំងសេចក្តីស្រេកឃ្លានក៏វិនាសទៅការស្ងប់រោគនិងការវិនាសសេចក្តីស្រេកឃ្លានទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបរាគៈក៏ស្រាកស្រាន្តទៅទោសៈមោហៈក៏បាត់បង់ទៅក្នុងគណៈនោះរាគៈនិងកិលេសទាំងអស់ក៏ប្រសច្ចៈទៅក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបឯភ័យមិនមានក្នុងកាលនោះការមិនមានភ័យនោះក៏ប្រកបក្នុងថ្ងៃនេះព្រោះហេតុនោះទើបយើងដឹងថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបណាស់ទូលីក៏ចាត់ចាយទៅខាងលើការចាត់ចាយទូលីក៏ប្រកបក្នុងថ្ងៃនេះព្រោះហេតុនោះទើបពួកយើងដឹងថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបក្លិនស្អុយក៏ផាត់ចេញក្លិនទឹកក៏ផ្សាយទៅក្លិនទឹកនោះក៏ផ្សាយចេញក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបពួកទេវតាទាំងពួងវាតែអរូបព្រំចេញដែលប្រកបពួកទេវតាទាំងអស់នោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបពួកសត្វនរុអបាមានដែលប្រកបក្នុងគណៈនោះពួកសត្វនរុទាំងអស់នោះឯងក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធក្នុងការនោះជញ្ជាំងទាំងឡាយក្តីរុនទ្វារទាំងឡាយក្តីភ្នំទាំងឡាយក្តីជាគ្រឿងរារាំងមិនមានឡើយកំពែងសន្ទះទ្វារនិងភ្នំទាំងឡាយនោះក៏คล้ายទៅជាអាកាសប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ដឹងជាប្រពុតប្រកបចុតិនិងឧបបត្តិមិនមានក្នុងគណៈនោះនិមិត្តទាំងនោះប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាប្រពុតប្រកបនិមិត្តទាំងនេះក៏ប្រកបដល់សត្វទាំងឡាយដើម្បីត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណពួកសត្វពោលថាបបិទ្ធសមេតតាបោះសូមលោកផ្គងព្យាយាមឲ្យមាំមួនឡើងកុំត្រឡប់កុំថយក្រោយឡើយពួកយើងដឹងច្បាស់នៅហេតុនោះថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបដូច្នេះនឹងបានព្រះពោធិសត្វបានស្ដាប់ព្រះតម្រាស់របស់ព្រះទសពលទីបង្កនិងពាក្យរបស់ទេវតាក្នុងវិមានចក្រវាលក៏កើតនៅសេចក្តីព្យាយាមដ៏ក្រៃលែងក៏បានគិតថាធម្មតាព្រះពុទ្ធទាំងឡាយទ្រង់មានព្រះតម្រាស់មិនមានតទេទេពាក្យរបស់ព្រះពុទ្ធទាំងឡាយមិនដែលប្រែទៅជាដតីទេដូចជាដុំដីដែលបោះទៅក្នុងអាកាសត្រូវទៅធ្លាក់មកសត្វដែលកើតហើយត្រូវស្លាប់កាលអរុណរះប្រកាសហើយ
ព្រះអាទិត្យក៏នឹងរះឡើងរាជសីដែលចេញអំពីគូហាត្រូវបន្លឺនៅសៃហានីតស្ត្រីដែលមានកលត្រូវតែដាក់ចុះនៅភារៈដោយពិតប្រកបយ៉ាងណាធម្មតាទេពតម្រាស់របស់ព្រះពុទ្ធទាំងឡាយតែងពិតប្រកបមិនតទេទេក៏យ៉ាងនោះដែរអាត្មាអញនឹងបានត្រាស់ដឹងជាព្រះពុទ្ធដោយពិតព្រះព្រំពោធិសត្វនឹងបានពោដូច្នេះឯងហ្នឹងហើយនៅមានសេចក្តីយ៉ាងណាទៀតនឹងបន្តទៅនៅថ្ងៃខាងស្អែកណាថ្ងៃស្អែកហ្នឹងយើងឈប់មួយថ្ងៃហើយថ្ងៃពុទ្ធយើងបន្តទៀតប៉ុណ្ណាសូមអនុមោទនាទុក្ខបត្តាចណតុក្ខាបយាបត្តាចណភយាសោកាបត្តាទោសាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសន្តទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាបបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាបបានសេចក្តីសោទៅអងសូមអនុមោទនាបុណ្យនេះពីម្សិលមួយថ្ងៃហ្នឹងយើងបានស្ដាប់នៅពួកទេវតាទាំងឡាយអបអរសាទរចំពោះព្រះបរមពុទ្ធសាសន៍សម្ដេចបណ្ឌិតដែលថានឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធពិតប្រកបនោះអបអរក្នុងការនាំអបអរសព្វសាធុការកងរំពងទាំងមនុស្សទាំងទេវតាដោយសេចក្តីឧបមាដោយសេចក្តីឧបមាដ៏ច្រើនណាស់ហើយក៏បាននឹកឃើញដល់ពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់យ៉ាងណាគឺប្រកបជាយ៉ាងនឹងគឺថាដំដីដែលគេចោលទៅលើមេឃទៅលើអាកាសហើយវារមែងធ្លាក់ចុះមកវិញណាមិនធ្លាក់មកដីវិញយ៉ាងណាពាក្យរបស់ព្រះពុទ្ធដល់ប្រសើរទាំងឡាយទៀងប្រកបក៏ដូច្នោះដែរទៀងតែនឹងអ្វីដែលព្រះអង្គត្រាស់យ៉ាងណាគឺទៀងយ៉ាងនោះណាតែបន្ទូលរបស់ព្រះពុទ្ធទាំងឡាយមិនចេះឃ្លានឃ្លាតទេហើយបានព្រះបរមពុទ្ធសាសនាថាអាត្មាអញនឹងបានត្រាស់ជាព្រះពុទ្ធពិតប្រកបហើយនឹកឃើញសេចក្តីឧបមាថាសេចក្តីស្លាប់របស់សត្វទាំងឡាយទៀងប្រកបណាស់សត្វទាំងឡាយប្រកបជាស្លាប់យ៉ាងណាព្រះពុទ្ធតម្រាស់របស់តែតម្រាស់របស់ព្រះសម្មាសម្ពុទ្ធទៀងតែប្រកបដូច្នោះដែរប្រកបណាស់ដែលព្រះអង្គប្រាស់ហើយនោះហើយនឹកសេចក្តីឧបមាច្រើនណាស់ថាការដែលរាត្រីអស់ទៅព្រះអាទិត្យតែងតែរះឡើងព្រះត្រៃនឹងអស់ទៅព្រះអាទិត្យនឹងរះឡើងហើយយ៉ាងណាព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសើរទាំងឡាយក៏ទៀងប្រកបក៏ដូច្នោះដែរសីហៈដែលចេញអំពីដំណេកតែងមិនលើសំឡេង
យ៉ាងណាមិញព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសាទាំងឡាយក៏ទៀងប្រកបដែរព្រះអង្គពោលច្រើនដល់ស្ត្រីដែលការសម្ដាគាត់នៃស្ត្រីដែលមានគាត់ធ្ងន់ហើយទៀងស្ត្រីនឹងទៀងដែរនឹងសម្រាលហើយយ៉ាងណាព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសាទាំងឡាយក៏ទៀងប្រកបដូច្នោះដែរហើយសមេធតបោះក៏ធ្វើការដាក់ចិត្តដាក់ចិត្តថាអាត្មាអញនឹងបានជាពុទ្ធពិតប្រកបសบายចិត្តណាស់តែញាតិញោមបានព្រះជាកមកថាអូយើងនឹងបានជាពុទ្ធដល់អបណ្ណាទៅដាក់ចិត្តដាក់កាយទៅអូអញប្រកបជាបានណាស់ប្រកបជាបាននៅសម្បត្តិនឹងហើយនៅភាពជាធំបែបនឹងហើយអាហ្នឹងមិនដឹងថារងនរណាឲ្យធំជាងព្រះទៅទៀតនោះហើយហើយសព្វថាព្រះពុទ្ធព្រះអង្គជាកោថានឹងបានជាពុទ្ធនេះអនាគតនោះទៅអនឹកថាយើងប្រកបជាបានជាពុទ្ធពិតប្រកបហើយក៏បានពិចារណានៅធម៌ដែលធ្វើឲ្យបានជាពុទ្ធក៏បានចាណាទៅមើលនៅលោកធាតុទាំងមូលដោយលំដាប់ទៅធម៌ដែលធ្វើឲ្យបានជាពុទ្ធនៅក្នុងទីណាណោលេខមើលជុំវិញមើលនៅលោកទាំងមូលទៅគាត់ថាតើធម៌នាំឲ្យបានជាពុទ្ធនឹងនៅឯណានៅខាងលើឬនៅខាងក្រោមទិសទៅឬទិសធំណែហើយក៏បានឃើញអង្គទានបារមីឃើញនៅទានបារមីឯណោះទេជុំចូលឲ្យទៀនកុំឲ្យសេះសើឲ្យដូចជាក្អបនៃគេកាប់ដូច្នោះតែណាមានយកធ្វើបានអត់អត់បានទេណាបែរព្រះអង្គមេត្តាធ្វើបានដែរសំសំញាត់ពេកដូចធ្លាក់សធាមិនដឹងណាយើងចិត្តបឋិតចិនឬក៏ថាចិត្តដែរមិនលុបដូចជាព្រះបរមពោធិសត្វហ្នឹងគឺយ៉ាបាយ៉ាបាសុំដំបូងយកសบายចិត្តឲ្យសុំញឹកញយនេះតិចមិនមិនដឹងតែចិត្តតែយ៉ាមែនតើណាតែបានថាសរសើរព្រះបរមពោធិសត្វណាតែព្រះអង្គតាំងចិត្តបញ្ញាទៅអ្នកទៀតក៏ដោយអ្នកកំពុងពោះមកជុំយ៉ាងណាក៏ដោយក៏ត្រូវទៅឲ្យកុំឲ្យសេះសល់ដូចជាក្អមដែលគេផ្កាប់អញ្ចឹងមានដោយទឹកមកវិញណាក្អាប់មកកាប់ក្អមហើយនោះបានក្នុងការនោះសមេធបណ្ឌិតក៏ពិចារណាឲ្យក្រៃលែងទៅទៀតទៅក៏គិតថាធម៌ដែលធ្វើឲ្យទៅជាពុទ្ធមិនមែនត្រឹមតែប៉ុណ្្នឹងទេ
មិនមែនត្រង់ទៅទៀនទេពិចារណាទៅពិចារណាទៅក៏ឃើញនៅសីលបារមីមិនត្រឹមថាធ្វើតែទៀនតែបានជាពុទ្ធមែនទេអត់ទាន់គ្រប់ទេតន្តែមានសិលមួយទៀតគឺសីលបារមីហើយក៏បានមានគំនិតគិតហើយក៏ទូមានខ្លួនឯងថាណេសមេធបណ្ឌិតចាក់តាំងអំពីពេលនេះទៅអ្នកក៏បីបំពេញនៅសីលបារមីនឹងឲ្យបរិបូរណាដូចជាសច្ចាមរីមិនស្រណោះអាឡោះអាឡ័យសូមអាឡោះអាឡ័យសូមបីតែជីវិតរក្សានៅរងវត្តុយរបស់ខ្លួនយ៉ាងណាចាប់តាំងពីពេលនេះទៅអ្នកក៏មិនត្រូវសោកស្ដាយសូម្បីតែជីវិតព្រះអង្គរក្សាសិលហើយតាំងចិត្តរក្សាសិលហើយសូម្បីតែជីវិតព្រះអង្គក៏លះបង់ដែរយើងមើលប្រវត្តិរបស់ចម្បៃអនិករាជប្រវត្តិភូរតនិករាជអីមើលព្រះអង្គមានគិតដល់ការព្រះអង្គត្រូវរស់អីយ៉ាងណានេះធ្វើម៉េចឲ្យថាសិលរស់ចាំជីវិតនឹងអស់ទៅក៏អស់ទៅមិនមានសំណោះអឡោះអឡ័យក្នុងជីវិតឡើយហើយចាប់ក៏បានទូមានខ្លួនទៅចាប់តាំងពីពេលនេះទៅអ្នកមិនត្រូវសោកសំបីតែជីវិតទេត្រូវរក្សាសិលប្រសិនបើអ្នករក្សាយ៉ាងនេះហើយអ្នកនឹងបានជាពុទ្ធទូមានខ្លួនឯងហើយបានពិចារណាពិចារណាតទីថាព្រះពុទ្ធទាំងឡាយមិនមែនមានត្រឹមតែប៉ុណ្ណេះទេអាត្មាអញនឹងជ្រើសរើសរកនៅពុទ្ធការកធម៌ដតីទៀតដែលជាធម៌ញ្ញាណពូទញ្ញឲ្យសម្រេចកាលនោះតថាគតជ្រើសរើសរកក៏ឃើញនៅសីលបារមីទី2ដែលព្រះពុទ្ធសាសនាទាំងឡាយអំពីបរាណធ្លាប់ផ្សាយធ្លាប់អាស្រ័យមកហើយក៏ទូមានខ្លួនឯងថាមនីសមេធបណ្ឌិតអ្នកឯងចូលសមាទានធ្វើនៅសីលបារមីនេះឲ្យមាំមួនបើអ្នកចង់លុះនៅពោធិញ្ញាណចូលបំពេញនៅសីលបារមីចោះនឹងហើយឧបមាដូចសច្ចាមរីនឹងរក្សានៅកន្ទុយដែលជាពាក់នឹងរបស់អ្វីមួយហើយគឺថាស៊ូស្លាប់ក្នុងទីនោះមិនព្រមផ្ដាច់កន្ទុយចោលឡើយយ៉ាងណាអ្នកចូលបំពេញនៅសិលទាំងឡាយនៅក្នុងភូមិទាំង4ចូលរក្សាសត្វកាដូចជាសត្វចាមរៃរក្សានៅកន្ទុយដូចនោះឯងអានេះបានបាក់ពីរហើយបានលំដាប់នោះសមេធបណ្ឌិតក៏ពិចារណាឲ្យក្រៃលែងទៅទៀតគេថាធម៌ដែលនាំឲ្យបានជាពុទ្ធមិនមែនត្រឹមតែប៉ុណ្ណឹងទេប្រហែលជានៅមានទៀតប្រកបជានៅមានទៀតក៏បានឃើញថាបើត្រឹមតែមានតទៀនត្រឹមតែមានតសិលបើខ្វះការបួសក៏អត់បានដែរមកអញ្ចឹងហ្មងព្រះពោធិសត្វទាំងឡាយការដែលបានទទួលការព្យាករគឺបារមីឲ្យត្រូវបំពេញហ្នឹងគឺមកប្រកបថាត្រូវធ្វើអីខ្លះអត់មានចាំបាច់ត្រូវទៅបង្រៀនព្រះពោធិសត្វឲ្យធ្វើអីទេព្រះអង្គដឹងដោយព្រះអង្គឯងហ្នឹងថាមិនមែនត្រឹមតែទៀនមិនមែនត្រឹមតែសាលទេត្រូវមាននេកម្មជាបារមីទី3ហើយក៏បានកើតថាទូមានខ្លួនឯងថាណេសមេធបណ្ឌិតចាប់តាំងពីពេលនេះតទៅអ្នកគប្បីបំពេញនៅនេកម្មបារមីហ្នឹងឲ្យបរិបូរណ៍ដូចជាបរិសុទ្ធនៅក្នុងគុក
មិនមានសេចក្តីប្រាថ្នានៅក្នុងគុកនោះឡើយបរោះនោះរមែងកន្ទុកកន្ទិញតែម្យ៉ាងនឹងមិនចង់នៅឡើយយ៉ាងណាសូម្បីអ្នកក៏ចូលធ្វើភពទាំងពួងឲ្យដូចជាគុកដែរប្រាថ្នានឹងរួចផុតចាកភពទាំងពួងបែរមុខឆ្ពោះចេញទៅកាន់បួសអ្នកនឹងបានត្រាស់ជាប្រពន្ធដោយអាការៈយ៉ាងនេះឲ្យឃើញភពនៅក្នុងលោកនឹងកាមភពរូបភពអរូបភពនឹងដូចជាគុកអញ្ចឹងអ្នកជាប់ទោសនៅក្នុងគុកនឹងអត់មានប្រាថ្នាដើម្បីថាអញនៅក្នុងគុកនឹងស្រួលអត់ទេគឺត្រូវចង់ចេញពីគុកនោះចាណាព្រះអង្គទូលមានខ្លួនឯងថាភពបីនេះកាមភពរូបភពអរូបភពដូចជាគុកអញ្ចឹងចាញ់ត្រូវតែប្រឹងប្រែងដើម្បីចេញពីគុកនោះដោយការបព្វជិយដោយការបួសណាប្រសិនបើអ្នកប្រព្រឹត្តយ៉ាងនេះហើយនឹងបានជាប្រពុតក៏បានពោលនៅគាថាព្រះពុទ្ធទាំងឡាយមិនមែនមានត្រឹមតែប៉ុណ្ណេះទេពុទ្ធធម៌ពុទ្ធការកៈធម៌មិនមែនមានត្រឹមតែប៉ុណ្ណេះទេអាត្មាអញនឹងជ្រើសរើសរកនៅពុទ្ធការកៈធម៌សតីទៀតដែលជាគ្រឿងញ៉ាំងពោធិញ្ញាណឲ្យសម្រេចកាលនោះតថាគតក៏ជ្រើសរើសរកក៏បានឃើញនៅនៃកម្មបារមីទី3ដែលព្រះពោធិសត្វទាំងឡាយអំពីបរាណធ្លាប់ខ្សែតបអាស្រ័យមកហើយទូលមានខ្លួនឯងថាមនាសមេធបណ្ឌិតអ្នកចូលសមាធិធ្វើនៅនៃកម្មបារមីនេះឲ្យមាំមួនបើអ្នកចង់នោះនៅពោធិញ្ញាណចូលបំពេញនៅនៃកម្មបារមីចុះឯណាហើយបាត់ឧបមាដូចជាបរោះជាប់គុកនឹងមិនចង់នៅគុកនឹងណាហើយបានក្រោយមកសមេតបណ្ឌិតនឹងក៏ពិចារណាទៅទៀតចារណាទៅទៀតទៅក៏ឃើញនៅធរដែលមកឲ្យបានទៅជាប្រពុតនឹងមិនមែនត្រឹមតែប៉ុណ្ណឹងទេមិនមែនត្រឹមតែទៀតមិនមែនត្រឹមតែសើមិនមែនត្រឹមតែនេកមៈទេពិចារណាពិចារណាទៅក៏ឃើញនៅបញ្ញាបារមីណាឃើញនៅបញ្ញាបារមីហើយក៏បានទូមានខ្លួនឯងថាមនាសមេធបណ្ឌិតចាប់តាំងពីពេលនេះទៅអ្នកក៏បីបំពេញនៅបានបញ្ញាបារមីនឹងឲ្យបរិបូរណ៍អ្នកកុំបីវាបុគ្គលណាមួយឡើយទោះបីមនុស្សនោះថោកទាបមនុស្សកណ្ដាលឬមនុស្សជាន់ខ្ពស់ក៏បីចូលទៅរកបណ្ឌិតទាំងអស់ឲ្យសួរបញ្ហាដូចជាភិក្ខុអ្នកត្រាច់បណ្ឌបាទមិនបានវានៅតកោណាមួយឡើយដល់បណ្ដាតកោផ្សេងផ្សេងមានតកោថាទៀតជាដើមតែទៅបណ្ដាតាមលំដាប់រមែងបានអាហារល្មមយ៉ាងជីវិតឲ្យប្រព្រឹត្តទៅយ៉ាងណាសូម្បីអ្នកក៏ត្រូវចូលទៅរកបណ្ឌិតហើយសួរក៏យ៉ាងនោះដូចគ្នាអ្នកនឹងបានត្រាស់ជាប្រពុតយើងទៅវិខោទាំងឡាយលោកទៅបណ្ឌបាដើម្បីបានជាងហានអត់មានកថាអូចង់រំលងផ្ទះទេឲ្យថាគេដាក់ណាដល់មកបិណ្ឌនៅមុខតូបញាតិញោមអញ្ចឹងថាមានញាតិញោមដាក់ហើយលោកក៏គង់ទៅយ៉ាងណាក៏បីឲ្យចូលទៅសួរបណ្ឌិតទាំងឡាយទោះបីថាផ្ទះខ្ពង់ពោះយ៉ាងណាក៏ត្រូវចូលទៅសាកសួរដើម្បីបាននៅបញ្ញាកំវាបងឡើយណាកំវាបងឡើយការដែល
បានប្រព្រឹត្តយ៉ាងនេះហើយរំលែងបានទៅជាពុទ្ធបានពោលនៅគាថាដូចមុនចឹងពុទ្ធការកធម៌មិនមែនត្រឹមតែប៉ុណ្ណេះទេក៏បានឃើញនៅបញ្ញាបារមីនឹងហើយមានឧបមាដូចជាវិធុទៅបណ្ឌបាហើយបានក្រោយមកក៏បានពិចារណាទៅទៀតក៏ឃើញធម៌ដែលនាំឲ្យបានទៅជាពុទ្ធនឹងមិនមែនត្រឹមតែប៉ុណ្ណេះទេក៏បានឃើញនៅវិរិយបារមីវិរិយបារមីជាបារមីទី5ហើយក៏មានគំនិតគិតថាណែសមេធបណ្ឌិតចាប់តាំងពីពេលនេះទៅអ្នកគប្បីបំពេញនៅវិរិយបារមីឲ្យពេញបរិបូរណ៍ដូចជាសីហមឹករាជជាសត្វមានសេចក្តីព្យាយាមមាំគ្រប់ឥរិយាបថយ៉ាងណាឯអ្នកក៏ត្រូវមានសេចក្តីព្យាយាមមាំតាំមានសេចក្តីព្យាយាមមិនធូរថយក៏យ៉ាងនោះអ្នកនឹងបានប្រាសជាពុទ្ធអានដែរក៏ពិចារណាទៅទៀតក៏ឃើញនៅខន្តិបារមីឃើញទៅពុទ្ធការកធម៌ហ្នឹងមិនមែនត្រឹមតែប៉ុណ្្នឹងទេអាត្មាឯងនឹងជ្រើសរើសរកនៅពុទ្ធការកធម៌ដតីទៀតដែលជាធម៌ញាំងពុទ្ធញាណឲ្យសម្រេចកាលនោះតថាគតកំពុងជ្រើសរើសរកក៏បានឃើញនៅខន្តិបារមីទី6ដែលពោធិសត្វទាំងឡាយអំពីបុរាណធ្លាប់ខ្សែធ្លាប់អាស្រ័យមកហើយក៏បានទូមានខ្លួនឯងថាមនីសមេធបណ្ឌិតអ្នកចូលសមាទាននៅខន្តិបារមីទី6នេះឲ្យមកមួនអ្នកក៏មានចិត្តបែកជា2ក្នុងខន្តិបារមីអ្នកនឹងបាននៅពោធិញ្ញាណមិនខានឡើយធម្មតាផែនដីរមែងអត់ទ្រាំចំពោះវត្ថុទាំងពួងទោះស្អាតក្តីមិនស្អាតក្តីដែលគេដាក់ចុះហើយរមែងមិនធ្វើនៅសេចក្តីថ្នាំងថ្នាក់និងសេចក្តីត្រេកអរឡើយយ៉ាងណាអ្នកក៏គួរអត់ទ្រាំនឹងការរាប់អាននិងការមើលងាយរបស់ពួកជនទាំងពួងក៏យ៉ាងនោះដែរអត់ទ្រាំអត់ធន់ដូចជាផែនដីអញ្ចឹងណាផែនដីហ្នឹងទោះគេដាក់ចុះនៅរបស់ល្អក្តីមិនល្អក្តីផែនដីហ្នឹងមិនញាប់ញ័រមិនថ្នាំងថ្នាក់មិនប្រេកអរយ៉ាងណាក៏បីទូមានចិត្តឲ្យអត់ទ្រាំអត់ធន់ដល់ក្រៃលែងនៅការរាប់អាននិងការមើលងាយរបស់ជនដតីទាំងពួងលោកដល់ដល់ខន្តិបារមីហើយនឹងបានសម្រេចនៅសម្ពោធិញ្ញាណមិនខានឡើយហើយបានពិចារណាទៅទៀតថាពុទ្ធធម៌ទាំងឡាយមិនមែនមានតែប៉ុណ្ណេះទេអាអញនឹងជ្រើសរើសរកពុទ្ធការកធម៌ដតីទៀតហើយក៏បានឃើញនៅសច្ចបារមីហ្នឹងមានគ្រប់ណាត្រូវមានសច្ចបារមីនឹងមួយទៀតហ្នឹងហើយក៏បានទូមានខ្លួនឯងថាចូលសមាធិនៅសច្ចបារមីនេះឲ្យមមួនកុំឲ្យបែកសោះធម្មតាកាយព្រឹកជាជញ្ជីងរបស់លោកព្រមទាំងទេវលោករមែងមិនឃ្លៀងឃ្លាតចន្ទហីក្នុងរដូវឃ្លៀងឬហេមង្កករដូវឡើយតែញាតិញោមព្រលឹមឡើងទៅមើលផ្កាយព្រឹកមើលអត់មានដាវខុសកន្លងរបស់ខ្លួនទេទៀងប្រកបកន្លងរបស់ផ្កាយព្រឹកហ្នឹង
យ៉ាងណាអ្នកកុំទៀតចាក់វិថីក្នុងសច្ចៈទាំងឡាយក៏យ៉ាងនោះដែរលុះដល់នៅសច្ចៈបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយយើងក៏តរទេខ្លះក៏ហកសិនហើយថារឿងវាធ្ងន់ធ្ងរដោះស្រាយមិនចេញមានតែកុហកដែលរោគវិធីសាស្ត្រកុហកល្អល្អទៀតនោះល្មមមកគេជឿបានហើយបានក្រោយមកក៏បានពិចារណាទៅទៀតថាធម្មតាការដែលនាំឲ្យបានទៅជាប្រពុតមិនមែនត្រឹមតែប៉ុណ្ណឹងទេក៏បានឃើញនៅអធិដ្ឋានបារមីហើយមានគំនិតទូលមានខ្លួនឯងថាចាប់តាំងពីពេលនេះទៅណាអ្នកជាប់បំពេញនៅអធិដ្ឋានបារមីអធិដ្ឋានវត្ថុណាទុកក៏បីជាអ្នកមិនញាប់ញ័រក្នុងអធិដ្ឋាននោះដូចជាភ្នំដូចជាភ្នំការខ្យល់បក់គ្រប់ទិសមករំលែងមិនញាប់ញ័ររំលែងមិនក៏កើតគង់នៅក្នុងទីដើមរបស់ខ្លួនយ៉ាងណាសូម្បីអ្នកក៏ជាយ៉ាងនោះដែរបកគលមិនញាប់ញ័រក្នុងការតាំងចិត្តងប់របស់ខ្លួនក៏យ៉ាងនោះដែរអ្នកនឹងបានទៅជាប្រពុតយើងមើលរឿងរ៉ាវដែលយើងធ្លាប់ដឹងមកតែបរមពុទ្ធសាសនាព្រះអង្គតាំងចិត្តថាធ្វើអ្វីហើយគឺថាធ្វើឲ្យបានធ្វើឲ្យបានអត់បៀតញាប់ញ័រទោះបីថាឧបសគ្គបណ្ដាក៏ដោយអ្វីដែលព្រះអង្គតាំងចិត្តអធិដ្ឋានហើយគឺត្រូវតែបានមកអញ្ចឹងឥឡូវមកពីអធិដ្ឋានរបស់ព្រះអង្គនឹងគឺងប់ពួនណាស់យាចូលអញ្ចឹងដែរអធិដ្ឋានតាំងចិត្តធ្វើអ្វីឲ្យបានមួយអានេះមិនលះបង់នៅសេចក្តីព្យាយាមតាំងចិត្តអធិដ្ឋានធ្វើបន់ឲ្យបានតាំងចិត្តថាមិនបានដូចជាព្រះអង្គក៏ដោយគឺយើងរៀនតាមព្រះអង្គក្នុងគោលដៅមួយដើម្បីចេញផុតអំពីលោកនេះហ្នឹងហើយបានពិចារណាទៅទៀតណាឃើញថាធនឲ្យបានទៅជាប្រពុតហ្នឹងមិនមែនត្រឹមតែប៉ុណ្្នឹងទេក៏បានឃើញនៅមេត្តាបារមីទី9ហើយក៏មានគំនិតទូមានខ្លួនឯងថាណេសម្បេតបណ្ឌិតចាប់តាំងពីនេះតទៅអ្នកក៏បីបំពេញនៅមេត្តាបារមីបរិបូរក្នុងវត្ថុដែលជាប្រយោជន៍និងមិនជាប្រយោជន៍ក៏បីមានចិត្តតែមួយដូចជាធម្មតាទឹករមែងធ្វើឲ្យត្រជាក់ខ្សែទូទៅដល់មនុស្សអាក្រក់និងមនុស្សល្អយ៉ាងណាសម្បីអ្នកក៏ចូលជាបុគ្គលមានចិត្តតែមួយដោយមេត្តាក្នុងសត្វទាំងឡាយក៏យ៉ាងនេះដែរណាល្អក៏ដោយមិនល្អក៏ដោយអាក្រក់ក៏ដោយល្អក៏ដោយគឺមានចិត្តមេត្តានឹងស្មើទូទៅទាំងអស់ណាសមេតបណ្ឌិតបាទថាថានៅមេត្តាបារមីទី9ហ្នឹងហើយបានឃើញនៅបារមីទី10គឺឧបេក្ខាបារមីគឺតាំងចិត្តថាអ្នកក៏បីបំពេញនៅអធិដ្ឋនៅឧបេក្ខាបារមីនឹងក៏បីដាក់ចិត្តជាកណ្ដាលក្នុងសុខនិងទុក្ខដូចជាផែនដីការមនុស្សចោលរបស់ស្អាតក្តីមិនស្អាតក្តីផែនដីរមែងដាក់ចិត្តជាកណ្ដាលយ៉ាងណាសម្បីអ្នកក៏ដូចនោះដែរចូលដាក់ចិត្តជាកណ្ដាលសុខនិងទុក្ខក៏យ៉ាងនោះដែរមិនញាប់ញ័រនៅរវាងកណ្ដាលនៃសោកនិងទុក្ខនឹង
ហើយក៏បាទឋិតឋាននៅឧបេក្ខាបារមីនឹងទៅនេះជាបារមីទី10នឹងបានសមេធបណ្ឌិតនឹងក៏គិតថាពុទ្ធកាលកធរដែលជាគ្រឿងអប់រំបន្ទុំនៅពោធិញ្ញាណមានត្រឹមតែប៉ុណ្ណេះឯងណាមានត្រឹមតែប៉ុណ្ណឹងទេវាលែងបារមី10នេះចេញហើយធម៌ដតីមិនមានទេបារមីទាំង10នេះសូម្បីខាងលើក្នុងអាកាសក៏មិនមានសូម្បីខាងក្រោមផែនដីក៏មិនមានទិសទាំងឡាយមានទិសខាងកើតជាដើមក៏មិនមានឯបារមីទាំងមេទាំងនេះមាននៅក្នុងហឫទ័យនៅក្នុងហតិយៈរបស់អាត្មាអញនេះឯងមានបារមីណាទៅនៅខាងក្រៅពីចិត្តនោះឬបារមីហ្នឹងគឺនៅក្នុងចិត្តរបស់ព្រះបរមពុទ្ធសាសន៍យើងក៏ចាំយើងអាចសាងបារមីក្នុងចិត្តរបស់យើងណាស់បានឃើញថាបារមីទាំងនោះតាំងនៅក្នុងហឫទ័យហើយក៏អធិដ្ឋានអធិដ្ឋាននៅបារមីទាំងអស់ឲ្យមាំមួនពិចារណាហើយពិចារណាទៀតត្រឡប់ទៅត្រឡប់មកទាញយកខាងចុងមកឲ្យដល់ចប់ខាងដើមទាញយកខាងដើមមកចប់ដល់ខាងចុងទាញយកត្រង់កណ្ដាលឲ្យមកចប់ត្រង់ខាងដើមនិងខាងចុងទាញយកទីបំផុតទាំងទីមកចាប់ត្រង់កណ្ដាលទាញយកបារមីទាំង10ឧបបារមី10បរមត្ថបារមី10នឹងគឺជាការបរិច្ចាគនៅវត្ថុខាងក្រៅជាទានបារមីចាណាអញ្ចឹងហើយការបរិច្ចាគនៅអវយវៈជាទានឧបបារមីការបរិច្ចាគនៅជីវិតជាទានបរមត្ថបារមីឬក៏ពិចារណាត្រឡប់ចុះត្រឡប់ឡើងមិនតែបារមីទេរហូតដល់ទៅឧបបារមីនិងបរមត្ថបារមីទៀតចាណាចុះឡើងចុះឡើងដូចជាគេបង្វិលនៅគ្រឿងយន្តណាកោប្រេងទៅមកអញ្ចឹងចាណាឲ្យលាយចូលគ្នាដូចជាបុគ្គលយកកំពូលភ្នំសនេរុកោក្នុងមហាសមុទ្រអញ្ចឹងក្នុងផ្ទៃចក្រវាលនេះការដែលព្រះបរមពុទ្ធសាសន៍ពិចារណានៃបារមីទាំង10ដល់ដែកជះនៃធម៌ស្រាប់តែមហាប្រតិពីណាមហាប្រតិពីផែនដីមានកម្រាស់2សែនណា2សែន40000យោជន៍នេះ2សែន40000យោជន៍ផែនដីហ្នឹងណាក្នុងកម្ពីហ្នឹងថាមានកម្រាស់240000យោជន៍ដូចជាញាប់ញ័រណាហាក់ដូចជាថាដាច់ជាដើមទឹកដើមបបោះទៅដំរីជាន់ចឹងឬដូចជាគ្រឿងយន្តដែលគេកំពុងតែគៀបបើចឹងលាន់ឮសំឡេងក៏ក្រឹកក្កេងខ្ទោផ្ទាគឺក៏ក្រៅក្រែងឯណាស់ការដែលព្រះបរមពុទ្ធសាសន៍បានពិចារណានៅបារមីទាំង10នឹងហើយបានព្រះអង្គពោលនៅវគិថា
ធម៌ទាំងឡាយណាជាគ្រឿងញ៉ាំងពោធិញ្ញាណឲ្យសម្រេចធម៌ទាំងនោះមានក្នុងលោកត្រឹមតែប៉ុណ្ណេះពុទ្ធការកធម៌ដតីកអំពីបារមី10នោះមិនមានទេអ្នកចូលតាំងនៅក្នុងបារមីធម៌ទាំង10នោះឲ្យមកមួនចោះអ្នកការតថាគតពិចារណានៅបារមីទាំងនេះដោយសភាវៈសរៈសលក្ខណៈផែនដីទាំងមូលផែនដីទាំង10000លោកធាតុក៏ញាប់ញ័រដោយដៃជះនៃធម៌ធម៌នឹងញ៉ាំងលោកនេះឲ្យញាប់ញ័រគុណធម៌ផែនដីនឹងក៏កម្រើកបន្លឺឡើងដូចជាគ្នាបំពើចឹងព្រឹបព្រឹបព្រឹបយំតែមើលគ្នាបំពើវាលន់មិនផែនដីលន់ព្រឹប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 ញាប់ញ័រដូចជាត្រូវគេគៀបអញ្ចឹងណាបានកាលព្រះមហាប្រតិពីនឹងកំរើកំពើកនោះឯងមនុស្សម្នាដែលអាស្រ័យនៅនគររាមៈនឹងទុកខ្លួនអត់បានផែនដីនឹងវិញ្ញោអញ្ចឹងដូចវាទុកខ្លួនអត់បានដូចជាសាលាធំដែលត្រូវខ្យល់បក់ខ្យល់កំបុតបោមកបក់អញ្ចឹងនាំគ្នាលួលទៅអភិជនៈរបស់ស្មូនឆ្នាំងមានឆ្នាំងជាដើមនឹងតែកំពុងធ្វើប៉ះតកិច្ចគ្នាបែកតិចទីអស់ណាឆ្នាំងដីនឹងមិនចេះមហាជននឹងញាប់ញ័រមានរឿងអីចេះក៏ប្រកាសម៉េះទុកខ្លួនបានចឹងទៅក៏ទៅចូលទៅគាល់ព្រះសម្មាសម្ពុទ្ធព្រះទីបង្ករៈហើយក៏បានក្រាបទូលសួរថាបបិទ្ធព្រះអង្គដល់ចំណាំពួកខ្ញុំព្រះអង្គមិនជ្រាបនៅសក្តីនោះដោយមិនដាច់ទេព្រះអង្គនេះជារិទ្ធិរបស់នាគបណ្ដាលឡើងឬព្រះអង្គឬក៏ថាពួកភូតយក្សបិសាចណាមួយគេធ្វើឲ្យកំរើកកំពើកអញ្ចឹងនឹងម្យ៉ាងទៀតមហាជនទាំងអស់ហ្នឹងត្រូវធ្វើឲ្យក្តៅក្រហាយឧបទ្រពឬសួស្តីនឹងមានដល់លោកនេះសូមព្រះអង្គទ្រង់ប្រាស់ហេតុនោះដល់ខ្ញុំព្រះអង្គមករឿងហ្នឹងវាចង្រៃឬក៏វាយ៉ាងម៉េចតែជាផែនដីនឹងញាប់ញ័រសម្បើម្ល៉េះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដាប់ពាក្យរបស់អ្នកស្រុកទាំងនោះហើយក៏ត្រាស់ថាមនីអ្នកទាំងឡាយកុំភ័យខ្លាចឡើយអ្នកកុំភ័យខ្លាចឡើយកុំគិតអ្វីឡើយភ័យអំពីហេតុនេះមិនមានដល់ពួកអ្នកទាំងឡាយទេអត់មិនមែនជាហេតុឲ្យអ្នកទាំងឡាយភ័យទេថ្ងៃនេះសុមេធបណ្ឌិតតថាគតព្យាករហើយថានឹងបានត្រាស់ជាប្រពុតពនាមព្រះគោដំក្នុងអនាគតកាលឥឡូវហ្នឹងសុមេធបណ្ឌិតនឹងបានពិចារណានៅបារមីទាំងឡាយការដែលសុមេធបណ្ឌិតនឹងកំពុងតែពិចារណានៅបារមីព្រោះដៃជះនៃធម៌លោកធាតុទាំង10000ក៏កម្រើកកំពើកទូទៅដូចបាញ់បាញ់ទាំងឯងបាញ់បាញ់ហ្នឹងដែលអំណាចដៃជះនៃធម៌ហ្នឹងលោកធាតុ10000ហ្នឹងកម្រើកញាប់ញ័រហើយហ្នឹងអ្នកបានព្រះអង្គត្រាស់នៅវិគាថាបរិស័ទរបស់ពុទ្ធមានចំនួនប្រមាណក្នុងទីដែលអង្គាសបរិស័ទនោះក៏ញាប់ញ័រដេកជ្រុបលើផែនដីក្នុងពេលដែលប្រគល់ជាខាងលោកហ្នឹងឯងវិញ្ញោទៅនេះដល់នៅក្រាបលើដីព្រៀតខ្លាចរឿងអីក្អកអីនឹងបែកតិចគ្នាតិចទីអស់ហ្នឹង
អាមាជននឹងក៏ភ័យញាក់ផ្អើលញ័រជុំគ្នាទូលសួរព្រះអង្គមានហេតុល្អឬអាក្រក់ព្រះអង្គនឹងមានដល់មនុស្សលោកទាំងមូលឬសេចក្តីអន្តរាយបៀតបៀនយ៉ាងម៉េចទៅសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គទាំងឡាយហើយនឹងបានព្រះមហាមុនីទីបង្កទ្រង់ញ៉ាំងមហាជនទាំងនោះឲ្យយល់ច្បាស់ថាអ្នកទាំងឡាយកុំមានសេចក្តីរង្គាសកុំខ្លាចចំពោះសេចក្តីញាប់ញ័រផែនដីនេះឡើយត្បិតតថាគតបានព្យាករក្នុងថ្ងៃនេះថាសមេធបណ្ឌិតនឹងបានត្រាស់ជាប្រពុតក្នុងលោកថាក្នុងការជាអនាគតសមេធបណ្ឌិតនោះកំពុងពិចារណានៅធម៌ដែលបញ្ញត្តិស្លែងពីបុរាណឆ្លប់ខ្សែមកអណ្ដងការសមេតបណ្ឌិតនោះវិចារណានៅធរគឺពុទ្ធភូមិដែលឥតសេសសល់ព្រោះហេតុនោះបានជាផែនដី10000លោកធាតុព្រមទាំងទេវលោកញាប់ញ័រដូច្នោះអណ្ដងបានពួកមហាជននឹងក៏បានស្ដាប់គ្រឿងនឹងទៅអំណាចតែជានៃបណ្ដារមីដែលសមេតបណ្ឌិតនឹងបានក្រមសច្ចាថាថានថានឹងបំពេញនៅបារមីទាំង10ដើម្បីបានត្រាស់ជាប្រពុតនៃអនាគតសូមអនុមោទនាទុក្ខបតាចណតុក្ខាភយបតាចណភយាសោកបតាអន្តសាពេទេបាទេណោសាទាំងឡាយទាំងពួងដែលដល់ហើយសេចក្តីទុំសូមឲ្យជាសัตว์បានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសัตว์បានភ័យទៅដែលដល់ហើយសូមឲ្យជាសัตว์បានសេចក្តីសោទៅសូមអនុមោទនាបុណ្យតទៅនៅក្នុងវិជាដកនៅក្នុងទូរេនិទានទូរេនិទានហ្នឹងគឺជានិទានដែលសម្ដែងតាំងតែពីព្រះអង្គទ្រង់ព្យាកររហូតមកដល់កំណើតនៃបវេសន្តរទូរេនិទានដែលវែងញាតិញោមដឹងថាពីណាចប់ចប់ពីណាក៏ចប់ទៅណានឹងមកក្នុងការពោសសាគុណរបស់ព្រះបរមពោធិសត្វសមេធបណ្ឌិតដែលដែលបានទទួលការព្យាករណ៍ពីព្រះសម្មាសម្ពុទ្ធហើយក៏មានសភាពអស្ចារ្យណាក្នុងកាលនោះណាទេវតាក្នុង10000ចក្រវាលហ្នឹងក៏មកប្រជុំគ្នាណាហើយក៏បូជានៅព្រះពោធិសត្វដោយផ្កាកម្រងគ្រឿងក្រអូបដ៏ជាទិព្វហើយស្រាយប្រកាសនៅពាក្យសរសើរដែលជាមង្គលដ៏ច្រើនក្រៃលែងណាស់ណាពោសរសើរនៅព្រះបរមពោធិសត្វថាបរពិតសមេធតបោះដ៏ចម្រើនថ្ងៃនេះលោក
តាំងសេចក្តីប្រាថ្នាធំណាស់ប្រាថ្នានៅសម្បត្តិជាធំនៅទៀបបាតមូលនៃព្រះសម្មាសម្ពុទ្ធព្រះទសពលព្រះទីបង្កហើយសូមឲ្យសេចក្តីប្រាថ្នារបស់លោកនឹងបានសម្រេចកុំបីមានអន្តរាយឡើយណាការខ្លាចឬការតក់ស្លុតកុំបីមានដល់លោកឡើយអាយរោគាព្យាធិសម្បីតែបន្តិចបន្តួចហ្នឹងក៏កុំបីមានកើតមាននៅក្នុងរាងកាយរបស់លោកឡើយសូមឲ្យលោកនឹងបំពេញបារមីនឹងឲ្យបានឆាប់រុះរាន់ហើយនឹងបានសម្រេចជាព្រះសម្មាសម្ពុទ្ធញ៉ាងសម្មាសម្ពុទ្ធញាណនឹងឲ្យប្រព្រឹត្តទៅនឹងទេវតាទាំងឡាយនឹងបានមកសរសើរលើកតម្កើងនឹងសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាប្រៀបឧបមាដូចជាដើមឈើដែលចេញផ្កាចេញផ្លែតាមរដូវកាលយ៉ាងណាសម្បីលោកក៏ចូលបានពណ៌ត្រូវនៅសម្មាសម្ពុទ្ធញាណដ៏ដំដោយឆាប់រុះរាន់កំបីកន្លងសម័យនោះក៏យ៉ាងដូច្នោះដែរសម្បើបានសម្រេចទៅតាមការព្យាយាមរបស់លោកចោះនឹងទេវតាទាំងឡាយការដែរស្រែកប្រកាសយ៉ាងនេះហើយក៏បានត្រឡប់ទៅកាន់ទេវស្ថានរៀងខ្លួនវិញទៅចំណែកព្រះពុទ្ធសាសនាកាលដែលទេវតាបូសសាហើយក៏គិតថាអាត្មាអញនឹងបំពេញនូវបារមី10នេះឲ្យបរិបូរណ៍ហើយក្នុងទីបំផុតនៃ4អសង្ខ័យនិង100000កັບ7នេះទៅអាត្មាអញនឹងបានត្រាស់ជាពុទ្ធយើងនឹងបំពេញនូវបារមីតាំងតែពីពេលនេះទៅនៅបារមីទាំង10នោះនឹងហើយក៏អធិដ្ឋាននៅសេចក្តីជាយាមឲ្យមាំហើយហោះទៅកាន់អាកាសមានមុខឈ្មោះទៅកាន់ព្រៃហេមពៀនក្នុងគណៈនោះឯងនឹងព្រះបរមពុទ្ធសាសនាបានបដិញ្ញាក្នុងចិត្តថានឹងបំពេញនៅបារមីនេះឲ្យពេញបរិបូរក្នុងរយៈពេលក្នុងរយៈពេល4អសង្ខ័យនិង100000ផែនដីកើតទៅមានពេលវេលាយូរណាស់ណាយូរណាស់1អសង្ខ័យនឹងមិនតិចទេច្រើនណាស់នឹងយាយពីក្នុងនគររាមវតីនោះវិញក្នុងនគររាមវតីនឹងក៏អ្នកនគរក៏បានចូលទៅកាន់នគរហើយក៏បានថ្វាយទៀនណែថ្វាយទៀនដល់វិខុសង្ឃមានពុទ្ធជាប្រធានណែណែនាំគ្នាថ្វាយទៀនទៅវិខុរាប់សែនអង្គព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះទីបង្កព្រះអង្គទ្រង់សម្ដែងនៅពធណែដល់ពួកមហាជនណែឲ្យតាំងនៅក្នុងសរណៈណែតាំងនៅក្នុងសារណគមជាទីពឹងហើយក៏ព្រះអង្គទ្រង់ចេញអំពីរាមនគរនោះទៅព្រះអង្គដែងធោះហើយក៏ចេញទៅទៀតដើម្បីប្រោសដល់សត្វដែលមានឧបនិស្ស័យនឹងបន្តអំពីនោះមកព្រះអង្គទ្រង់តាំងនៅ
រហូតដល់អស់ប្រជញ្ញជនរបស់ព្រះសម្មាសម្ពុទ្ធទីបង្កលោកបំពេញនៅពុទ្ធកិច្ចគ្រប់យ៉ាងហើយក៏ប្រណិពានដោយអនុបាទិសេសនិពានធាតុដូច្នេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយក៏ព្រះអង្គត្រាស់សម្ដែងថាពួកបាសកបាសិកាទាំងនោះញ៉ាំងព្រះលោកនិយុព្រមទាំងភិក្ខុសង្ឃអាចារ្យដូចហើយក៏ដល់នៅព្រះសាស្តាទីបង្កនឹងជាទីពឹងព្រះធរជាទីពឹងព្រះសង្ឃជាទីពឹងតថាគតត្រង់ញ៉ាំងបុគ្គលខ្លះឲ្យតម្កល់នៅក្នុងសរណគមញ៉ាំងបុគ្គលខ្លះឲ្យតាំងនៅក្នុងសាល5ញ៉ាំងបុគ្គលខ្លះទៀតឲ្យតម្កល់នៅក្នុងឧបនៅក្នុងសាល8នៅក្នុងសាល10និងព្រះអង្គទ្រង់ប្រទាននៅមគ្គដល់បុគ្គលខ្លះប្រទាននៅផលដល់បុគ្គលខ្លះណាប្រទាននៅផលដល់ដំទាំង4ដល់បុគ្គលខ្លះទៀតហើយព្រះអង្គប្រទាននៅបដិសម្ពទាជាធរអត់មានអវ័យស្មើដល់បុគ្គលខ្លះព្រះពុទ្ធដល់ប្រសើរជាងនរៈត្រង់ប្រទាននៅសមាបត្តិ8ដល់ប្រសើរដល់បុគ្គលខ្លះវិជ្ជា3ដល់បុគ្គលខ្លះអភិញ្ញា6ដល់បុគ្គលខ្លះព្រះមហាមុនីត្រង់ទូមានពួកជនដោយនៃជាគ្រឿងប្រកបនោះព្រោះហេតុនោះបានជាសាសនានៃព្រះលោកនាថជាគុណជាតិដ៏ធំទូលាយព្រះពុទ្ធពនាមទីបង្កមានព្រះហនុកាណាប្រភពចង្ការដូចជាប្រច័នថ្ងៃ12កើតអញ្ចឹងណាប្រភពរបស់ព្រះសម្មាសម្ពុទ្ធណាដូចប្រច័នថ្ងៃ12កើតតែញាតិញោមចាំមើលជប់ថ្ងៃ12កើតហ្នឹងឃើញប្រចាំរៀងយ៉ាងម៉េចហ្នឹងគឺប្រភពរបស់ព្រះអង្គត្រង់ព្រែកដូចថ្ងៃ12កើតអញ្ចឹងហ្នឹងហើយព្រះសម្មាសម្ពុទ្ធទីបង្កព្រះអង្គមានដងខ្លួននឹងមូលក្លំដូចជាគោឧសភៈអញ្ចឹងមមមាតនឹងមមដូចជាគោឧសភៈព្រះអង្គបានចម្លងនៅពួកជនច្រើនឲ្យរួចចាកទុគតិហើយព្រះមហាមនីត្រង់ឃើញពួកជនដែលគួរត្រាស់ដឹងឋិតនៅក្នុងទី100000យោជត្រង់ចូលទៅចិត្តហើយញាំងពួកជននោះឲ្យត្រាស់ដឹងក្នុងគណៈនោះការត្រាស់ដឹងទី1ព្រះសម្ពុទ្ធត្រង់ញាំងពួកទេវតាប្រមាណជា100កោដ្ឋណាប្រមាណជា100កោដ្ឋនឹងឲ្យបានត្រាស់ដឹងនឹងហើយការត្រាស់ដឹងលើកទី2ព្រះលោកនាថត្រង់ញាំងទេវតានិងមនុស្សប្រមាណជា90កោដ្ឋណាស់ឆ្លើយណាចិត្តយងរាប់ពាន់លានឲ្យបានត្រាស់ដឹងនឹងហើយព្រះអង្គសម្ដែងនៅព្រះធម៌ក្នុងភពនៃទេវតាកាលនោះទេវតាប្រមាណជា90000កោដ្ឋបានត្រាស់ដឹងនេះជាការត្រាស់ដឹងលើកទី3
ព្រះសាស្តាទីបង្កព្រះអង្គមានសាវកសន្និបាតការប្រជុំនៅសាវកដូចព្រះអង្គប្រជុំសាវកក្នុងព្រៃអេសីព្រៃរិស័យវត្តវេលវ័នចឹងនៅសម័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង1250អង្គនឹងដល់ទៅព្រះទីបង្កលើកទី1ហ្នឹងភិក្ខុសង្ឃប្រមាណជា100,000កោដ100,000កោដណាស់ច្រើនណាស់មិនមែន100កោដ1000កោដ10000កោដទេគឺ100,000កោដកាលដែលព្រះចិនស្រីត្រង់យាងទៅក្នុងទីស្ងាត់លើកំពូលភ្នំឈ្មោះនារតៈព្រះខ័យណាស្រាប្រសជ្ជមន្ទិលប្រមាណជា100កោដក៏មកប្រជុំគ្នានេះជាសាវកសន្និបាតលើកទី2លើកទី1 100,000កោដលើកទី2 100កោដហើយលើកទី3ប្រមាណជា90កោដនៅលើភ្នំសុទ្ធាសនៈហើយក្នុងកាលនោះព្រះតថាគតជាតបោះមានភ្នួងសក់មានជាយាមដល់ក្លៀវក្លាត្រាច់ទៅឯដល់អាកាសជាអ្នកបានដល់នៅត្រើយនៃអភិញ្ញាទាំង5នឹងព្រះអង្គសម្ដែងខ្លួនឯងក្នុងការដែលព្រះអង្គនៅជាសមិទ្ធបណ្ឌិតនោះពួកសត្វចំនួន30,000បានត្រាស់ដឹងនៅសច្ចៈការត្រាស់ដឹងរបស់សត្វនឹងរាប់ថា1ឬ2រាប់មិនបានអស់ឡើយត្រាស់ដឹងនឹងក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធីបង្កនឹងអ្នកត្រាស់ដឹងនោះរាប់មិនអស់រាប់ដឹងជាច្រើនបណ្ណាទៅទេគេបានសម្រេចមគ្គផលហើយយើងកាលនឹងមិនដឹងជាទៅឯណាបានជាគេសម្រេចអស់ហើយនៅអត់បានទៅគេណាហ្នឹងឥឡូវនឹងទិញសបុតហើយទៅណាទិញសបុតចោះឈ្មោះហើយនៅចោះហើយណាចោះទៅយើងដឹងនៅណាថ្ងៃណាគេហៅទៅក៏ទៅទៅណាណាថ្ងៃព្រះសាស្តាព្រះសាសនារបស់ព្រះទីបង្កមានពភៈជាគុណជាធំទូលាយមានជនច្រើនស្ដុកស្ដំសាយភាយណាគឺព្រះអង្គទ្រង់ជំរះល្អហើយក្នុងកាលនោះប្រខៃណាស្រាប់ប្រមាណជា400,000អង្គ400,000អង្គបានលុះអភិញ្ញា6មានរិទ្ធច្រើនតែងហែហោមព្រះពុទ្ធទីបង្កដែលទ្រង់ជៀបច្បាស់នៅលោកសពគ្រប់ក្នុងសម័យនោះពួកជនណាមួយដែលមិនបានលុះព្រះអរហន្តនៅជាសេខបកុលលះបង់នៅការកើតជាមនុស្សពួកជននោះរមែងត្រូវគេតេះដៀលណាបានត្រឹមសោតាត្រឹមសកតានៅគេតេះដៀលទៀតវាសំគួរតែបានជាព្រះអរហន្តណាម៉ៃកានោះអ្នកទៅអ្នកបរិដពៀននឹងគ្រូច្រើនមែនតើហើយបានត្រឹមសោតាហើយនឹងគេតេះដៀលទៅទៀត
ែយើយើងនោះរោសោតាមិនស្គាល់ឃើញទេនៅពុទ្ធជនឡើយសាសនារបស់ព្រះពុទ្ធទីបង្ករីសាយល្អរុងរឿងដោយពួកព្រះអរហន្តប្រខៃណាស្រោណែជាតាទីបុគ្គលប្រសច្ចៈមន្តិលសព្វកាលណែនគររបស់ព្រះសាស្តាព្រះនាមទីបង្កឈ្មោះរមវតីណែនឹងព្រះអង្គម្ដែងណាហើយសត្វព្រះនាមសុទេវៈណែសុទេវៈនឹងជាប្របីតាណែហើយប្រមេតានឹងព្រះនាមសុមេធាព្រះចិនស្រីទ្រង់នៅគ្រប់គ្រងផ្ទះអស់10000ឆ្នាំណាគ្រាន់តែថានៅកោះញាតិញោម10000ឆ្នាំហើយញាតិញោមនៅផ្ទះប្រហែលខែប្រហែលឆ្នាំណាទីតែមួយណាណាហើយព្រះអង្គគ្រាន់តែនៅគ្រប់គ្រងផ្ទះជាកោះបរិភោគកាមនឹង10000ឆ្នាំណាហើយព្រះអង្គមានប្រាសាទខ្ពស់ណា3ខ្នងប្រាសាទទី1ឈ្មោះហង្សៈប្រាសាទណាទី2កោញ្ចនៈប្រាសាទទី3មយូរៈប្រាសាទមានប្រាសាទដូចជាហង្សដូចជាកងោកគេធ្វើប្រាសាទហ្នឹងណាហ្នឹងមានពួកនារី300000នាក់សត្វសង្តែស្អាតស្អាត300000អ្នកញាតិញោមបំរើព្រះអង្គអើយដឹងច្រើនមិនទៅទេ300000អ្នកណាហែហោមបំរើព្រះអង្គហើយនារីឈ្មោះបតុមាណានារីឈ្មោះបតុមាជាមហេសីណាជាមហេសីហើយព្រះរាជាអរោពនាមឧសភៈខន្ធៈណាឧសភៈខន្ធៈព្រះចិនស្រីដែលនៅជាព្រះបរមពូស័ព្ទព្រះអង្គឃើញនៅនិមិត្តទាំង4មានចាស់មានជរាមានមរណៈមានចាស់មានឈឺមានស្លាប់និងអ្នកបួសណាហើយក៏ព្រះអង្គចេញបួសដោយយានដំរីចេញទៅនឹងអត់ទៅសេះទៅដោយដំរីហើយព្រះអង្គព្យាយាមបំពេញនៅបារមីនឹងប្រមាណជា10ខែបានសម្រាប់ជាព្រះសម្មាសម្ពុទ្ធណាឆាប់ព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គព្យាយាម6ឆ្នាំណាហើយព្រះសម្ពុទ្ធទីបង្កព្យាយាមប្រមាណជា10ខែតែប៉ុណ្ណោះព្រះមុនីមានប្រតីប្រព្រឹត្តព្យាយាមបានត្រាស់ជាព្រះពុទ្ធព្រះមហាមុនីទីបង្កត្រូវព្រមរតនាហើយព្រះចិនស្រីមានព្យាយាមធំត្រង់ញាំងធម្មចៈឲ្យប្រព្រឹត្តទៅក្នុងវត្តនន្ទៈត្រង់គង់ទៀបគល់ច្រែហើយធ្វើការញោមញីនៅតិរថៃសម័យកាលនៃព្រះសម្ពុទ្ធទីបង្កហ្នឹងក៏មានពួកតិរថៃដែរយើងហៅថាតិរថៃនោះព្រះសុមង្គលៈនិងព្រះទេសៈជាអក្សរវៈព្រះ
្រមេង្គលៈនិងព្រះទេសៈហ្នឹងជាសាវកឆ្វេងស្ដាំព្រះសាកតៈជាឧបដ្ឋាកបំរើព្រះទីបង្កនឹងដោយព្រះអនន្តព្រះសាកតៈដោយព្រះអនន្តអញ្ចឹងនាងនន្ទានិងពនាងសុនន្ទាជាអធិសាវិកាដូចជាពនាងខេមានិងអបលវណ្ណាហ្នឹងពោធិព្រឹករបស់ព្រះមានព្រះភិអង្គនោះគេហៅថាដើមលៀបយើងស្គាល់ដើមលៀបដែរណែដើមលៀបគេអាចទទួលទានបានណានឹងអបាសកឈ្មោះតបស្សៈនិងផលិកៈដែលជាឧបថាដល់ប្រសាទនាងនាងសរិមានិងនាងសោណាជាឧបថាយិការបស់ព្រះសាស្តាទីបង្កនិងព្រះមហាមនីទីបង្កព្រះអង្គមានកម្ពស់40ម៉ែត្រ80ហត្ថយន្តយោពោះអត់ពូ80ហាត់ណា40ម៉ែត្រពូមែនតែនព្រះអង្គល្អរុងរឿងល្អរុងរឿងណាស់ណាល្អដូចជាដើមឈើប្រចាំទ្វីបអញ្ចឹងឬក៏ដូចជាដើមសាលព្រឹកមានផ្ការីកស្គូស្គាយរស្មីរបស់ព្រះអង្គផ្សាយទៅបានប្រមាណជា10យោជន៍ជុំវិញ10យោជន៍ញាតិញោមរាល់ថ្ងៃនឹងប្រចាំថ្ងៃ10យោជន៍ណាព្រះមហាសីព្រះអង្គមានបច្ចុប្បន្ន100000ឆ្នាំព្រះទីបង្កមានបច្ចុប្បន្ន100000ឆ្នាំញាតិញោមយូរយូរអស្ចារ្យមែនទែនយើងក៏មិនហួសដែរញាតិញោមដែរយើងក៏គង់បានដែរណោះដល់ថ្ងៃញាតិញោមជើញកើតក្នុងសម័យកាលព្រះអរិយមេត្រីព្រះសអាមេត្រី80000ឆ្នាំញាតិញោមច្រើនតែចាំទៅនឹងណោះថ្ងៃឬក៏ថាបរិនិព្វានមុននឹងទៀតក៏មុនទៅចោះយ៉ាងយូរបំផុតបញ្ចប់បញ្ហាក្នុងសម័យកាលនៃព្រះសអាមេត្រីមកសង្ឃឹមអញ្ចឹងណាឃើញថាយើងនឹងបញ្ចប់បញ្ហានៅក្នុងសម័យកាលនៃព្រះសិអាមេត្រីហ្នឹងកុំមកជាប់ចំពាក់អីនៅក្នុងលោកនេះទៀតញាតិយើងមកវឹកវរណាស់ពិបាកណាស់បញ្ហាផ្សេងផ្សេងនឹងដោះមកចប់ទេហ្នឹងការដែលបរិនិព្វានមកដល់ហើយញាតិយើងមានតែសុខម្យ៉ាងមានតែសុខអត់មានអ្វីក្នុងលោកនេះទៀតទេយើងអស់រលែងតែអត់មានខ្វល់ខ្វាយមានមកកើតទុក្ខលំបាករឿងអីណាណីក្តៅពេកតិចពេកអីអត់ចាំបាច់មកខ្វល់ទេព្រោះយើងអត់មាននៅក្នុងលោកនេះទៀតទេចប់ណាខាន់ចប់តែម្ដងជីវិតក្នុងសង្សារវដ្តរបស់យើងនឹងឈឹងណាមិនចាំបាច់រវីរវល់ខ្វាយខ្វល់អីនៅក្នុងលោកនេះទេហ្នឹងព្រះអង្គមានបច្ចុប្បន្នណាមួយសែនឆ្នាំណាការដែលព្រះអង្គគង់នៅទ្រង់ញាំងព្រះសិទ្ធមនឹងឲ្យរុងរឿងចម្លងមហាជនញាំងមហាជននឹងឲ្យឆ្លងសង្សារវដ្តហ្នឹងព្រះអង្គញ៉ាំង
មនុស្សនិងទេវតាឲ្យឆ្លងសង្សារវដ្តនឹងបានច្រើនណាស់ព្រះទីបង្កព្រមទាំងសាវកបរិណពានទៅដូចជាកំណោភ្លើងដែលរុងរឿងហើយរលត់ទៅដូច្នោះណារុងរឿងហើយប៉ុន្តែក៏គង់តែនឹងមានការវិនិច្ឆ័យទៅវិញជាធម្មតាណាទោះបីជារុងរឿងយ៉ាងណាអស្ចារ្យយ៉ាងណាប្រសើរយ៉ាងណាក៏គង់តែរលត់ទៅវិញជាធម្មតាទោះបីរឹតក្តីយោះក្តីនឹងចក្រតនៈឯដោប្របាទទាទាំងនោះក្តីក៏លត់ទៅដែរសម្បត្តិទាំងអស់ក៏អន្តរធានទៅបានព្រះអង្គសម្ដែងអោណសង្ខារទាំងពួងជារបស់សូនទៅទេព្រះចិនស្រីជាសាស្តាចារ្យពនាមទីបង្កត្រង់ប្រេតពីងក្នុងវត្តនន្ទៈណាព្រះអង្គដែលធម្មចក្រក្នុងវត្តនន្ទៈហើយប្រេតពីងក៏វត្តនន្ទៈដែរណាដល់នៃការសង្វេគទៅបីថាសម័យកាលនោះព្រះអង្គរុងរឿងយ៉ាងណាក៏ដោយណាសព្វទាំងសមន្តរហេតੰអ្នកនុរតតាសពសង្ខារាទេទីបង្ករោជីណូសថានន្ទារាមមមមហេនពុតោអោណោសង្ខារទាំងពួងជារបស់សូនទទេព្រះចិនស្រីជាសាស្តាចារ្យបនាមទីបង្កត្រង់បរិណពានហើយក្នុងវត្តនន្ទាណាព្រះសដូបរបស់ព្រះចិនស្រីនោះកម្ពស់36យោជន៍ណាគេសាងតម្កល់ទុកនៅក្នុងវត្តនន្ទានោះឯងកាលនោះពួកជនបានកសាងនៅព្រះសដូបកម្ពស់3យោជន៍ទៀបគល់ពោធិព្រឹក្សសម្រាប់បញ្ចុះបាននិងចីវរគ្រឿងបរិក្ខានិងគ្រឿងប្រើប្រាស់របស់ព្រះសាស្តានោះក្នុងទីនោះឯងនឹងបានខាងក្រោយមកញាតិយមព្រះទីតាំងកនឹងចប់មកវគ្គទៅណាចប់មកវគ្គទៅមកដល់សម័យកាលនៃព្រះសម្ពុទ្ធពនាមកោណ្ឌញ្ញៈណាព្រះអង្គប្រេណពានទៅទេសាសនារបស់ព្រះអង្គកន្លងទៅប្រមាណជាមួយអសង្ខ័យយូញាតិយមកន្លងទៅមួយអសង្ខ័យបានព្រះសម្ពុទ្ធពនាមអញ្ញាកោណ្ឌញ្ញៈពនាមកោណ្ឌញ្ញៈក៏ត្រាស់ដឹងឡើងក្នុងលោកនឹងនិយាយសង្ខេបក្នុងសម័យកាលនៃពុទ្ធព្រះអង្គពនាមកោណ្ឌញ្ញៈត្រាស់ដឹងឡើងហើយព្រះអង្គក៏ប្រជុំសាវកសន្និបាតនឹង3លើកដែរការប្រជុំលើកទី1ហ្នឹងមានប្រមាណជា100,000កោដដែរហើយលើកទី2មាន1000កោដលើកទី3មាន90កោដណាព្រះអង្គប្រជុំសាវកសន្និបាតក្នុងការនោះព្រះបរមពោធិសត្វនៃយើងនេះព្រះពោធិសត្វដែលក្នុងសម័យកាលនៃពុទ្ធទីបង្កពនាមសមេធបណ្ឌិតហើយមកក្នុងព្រះកោណ្ឌញ្ញៈហ្នឹង
ព្រះអង្គយន់យកកំណើតកើតជាស្ដេចចក្រពត្តិព្រះនាមវិជិតាវីដាច់ចក្រពត្តិក្នុងសម័យកាលនោះព្រះអង្គជាស្ដេចចក្រពត្តិព្រះនាមវិជិតាវីវិជិតាវីព្រះអង្គបានថ្វាយមហាទានដល់ភិក្ខុសង្ឃមានពពុទ្ធជាប្រធាននឹង100,000អង្គ100,000កោដ្ឋអង្គណា100,000កោដ្ឋមិនមែនតិចទេណា100,000កោដ្ឋអង្គថ្វាយមហាទានបានព្រះបរមសាស្តាព្រះអង្គទ្រង់ព្យាករព្រះពោធិសត្វថានឹងបានត្រាស់ជាពពុទ្ធហើយទ្រង់សម្ដែងធម៌ឲ្យព្រះពុទ្ធិស័តស្ដាប់ធម្មកថារបស់ព្រះសាស្តាហើយក៏បានលះនៅរាជសម្បត្តិជាស្ដេចចក្រពត្តិនឹងទៅបួសណាព្រះវិជិតាវីនឹងទៅបួសណាហើយរៀនបត្រៃបេដកបានសម្រេចនៅសមាបត្តិ8និងអភិញ្ញា5ញ៉ាងសមាបត្តិ8និងអភិញ្ញា5ឯកើតឡើងហើយមានឈានមិនសាបសូន្យក៏ទៅកាន់ព្រហ្មលោកទៅអានឹងក្នុងសម័យកាលនៃព្រះកោណ្ឌញ្ញសម្ពុទ្ធសម្រាប់ព្រះកោណ្ឌញ្ញសម្ពុទ្ធក្នុងកាលនោះព្រះអង្គនគរក្នុងកាលនោះឈ្មោះរាមវតីដែរណាក្សត្រនាមសុនន្ទៈជាព្រះរាជបិតាណាហើយពមេតតាព្រះនាមសុជាតាណាសុជាតាពមេតតារបស់ព្រះសម្ពុទ្ធកោណ្ឌញ្ញណាហើយព្រះផតតៈនិងសុផតតៈនឹងជាអក្សាវៈឆ្វេងស្ដាំឧបថាបំរើផ្ទាល់ប្រចាំថ្ងៃនឹងឈ្មោះអនុរុទ្ធពនាងទេសាថេរីនិងឧបទេសាថេរីជាអក្សាវិការដើមឈើដែលព្រះអង្គត្រាស់ដឹងមានឈ្មោះថាសាលកល្យាណនៃសាលកល្យាណនៃគេហៅថាដើមផ្លូវនាងធ្លាប់លើកដែរញាតិញោមដើមផ្លូវនាងដើមផ្លូវនាងហ្នឹងដឹងមិនទៅដូចផ្លូវមែនក៏មិនដឹងណាហើយសពរកាយមានកម្ពស់88ហត្ថ44ម៉ែត្រកម្ពស់ពោះណាហើយមានព្រះអង្គមានបច្ចុប្បន្ន100,000ឆ្នាំដែរណាព្រះកោណ្ឌញ្ញៈណាមានបច្ចុប្បន្ន100,000ឆ្នាំ100,000ឆ្នាំណាកាលដែលព្រះសម្ពុទ្ធទីបង្កនិងព្រះសម្ពុទ្ធកោណ្ឌញ្ញៈត្រង់មានដៃជះរុងរឿងរកទីបំផុតគ្មានមានយុះរាប់មិនបានមានគុណប្រមាណមិនបានមិនងាយបុគ្គលគ្របសង្កត់បានឡើយព្រះសម្ពុទ្ធមានភាពរុងរឿងក្រៃលែងណាស់ណានៅក្នុងកាលតអំពីនោះមកព្រះសម្ពុទ្ធមួយអង្គទៀតញាតិញោមព្រះសម្ពុទ្ធមួយអង្គហ្នឹងមែនមួយអង្គទេនេះហើយ4អង្គនឹងប្រមាណជាកន្លងទៅមួយអសង្ខៃមានពពុទ្ធត្រាស់ដឹងឡើង4អង្គហើយក្នុងកាប់នោះពពុទ្ធត្រាស់ដឹងឡើង4អង្គមានពពុទ្ធព្រះនាម
្រះមង្គលៈមួយព្រះសម្ពុទ្ធពនាមសុមនៈមួយព្រះសម្ពុទ្ធពនាមរេវតៈមួយនិងព្រះសម្ពុទ្ធពនាមសោភិតៈមួយព្រះមានពភៈពនាមមង្គលៈព្រះមង្គលៈនឹងខាងខ្លាអស្ចារ្យរុងរឿងណាស់ញាតិញោមមានការប្រជុំសាវកសន្និបាតនឹង3លើកដែរលើកទី1មានភិក្ខុ100,000កោដ្ឋលើកទី2មានភិក្ខុនឹង100,000កោដ្ឋដែរលើកទី1 100,000លើកទី2 100,000កោដ្ឋហើយលើកទី3នឹងមានភិក្ខុ90កោដ្ឋដឹងជាលោកយកទៅណាយកមកច្រើនណាស់មើលដាច់កន្ទុយភ្នែកណាស់ភិក្ខុលោកគង់តម្រៀបគ្នាមួយសែនអង្គអីហើយមួយសែនកោតទៅមិនលៀនទេណាមិនមែនលៀនទេ1000លៀនដឹងដាក់តាណាចាំមើលទីទៀតដឹងហ៎មើលដាក់តាណាចាមានបានលើកថាព្រះភិតាមេត្តាដតីរបស់ព្រះមានពភៈពនាមថាអនន្តអនន្តៈកុមារបានយាងមកកាន់សំណាក់របស់ទ្រង់ហើយស្ថាបធម៌មួយអលើដោយសាវកប្រមាណជា90កោណព្រះទោសពលបានប្រាស់នៅអនុពពីកថាដល់ព្រះភិតាប្អូនណាណារាជកុមារជាមួយនឹងបរិស័ទក៏សម្រេចជាព្រះអរហន្តមួយអន្លើដោយបដិសម្ពទាព្រះសាស្តាទ្រង់សម្លឹងមើលនៅបព្វចរិយារបស់កុលបុត្រទាំងនោះទ្រង់ទតឃើញឧបនិស្ស័យនៃបាបនិងជីវរដែលសម្រេចដោយរិទ្ធក៏បានទ្រង់លាបហោះចេញមកក៏ពោខាងស្ដាំហ្នឹងក៏បានត្រាស់ថាអេថៈភិក្ខវោពួកអ្នកចូលមកជាភិក្ខុចុះណាព្រះអង្គអនុញ្ញាតឲ្យជាភិក្ខុក្នុងគណៈនោះឯងជនទាំងអំបាននោះក៏ត្រត្រង់នៅបាទនឹងជីវរដែលសម្រេចដោយរិទ្ធបរិបូរដោយអកប្បកិរិយាដូចជាបថេរៈមានវាសា60អញ្ចឹងហើយចោមរោមថ្វាយបង្គំព្រះសាស្តានេះជាការប្រជុំសាវកលើកទី3របស់ព្រះអង្គលើកទី3ហ្នឹងស្ដាប់ធម៌ហើយបានសម្រេចជាព្រះអរហន្តទាំង90កោដ្ឋហ្នឹងហើយក៏បួសក្នុងការរបស់ព្រះអង្គប្រជុំសាវកសន្និបាតតែម្ដងហ្នឹងប្អូនព្រះអង្គប្អូនមានបរិវារ90កោដ្ឋហ្នឹងនិយាយអំពីរស្មីព្រះអង្គញាតិញោមរស្មីដែលចេញអំពីបវរកាយរបស់ព្រះអង្គប្រមាណជា80ហត្ថដោយជុំវិញណា80ហត្ថដោយជុំវិញណាខាងខ្លាណាស់ណាលើងឆ្ងាយណាជាធម្មតាព្រះសម្ពុទ្ធផ្សេងផ្សេងហ្នឹងមិនខ្លាំងខ្លាទេតែព្រះរស្មីរបស់ព្រះមង្គលៈហ្នឹងមិនដូច្នោះទេរស្មីចេញអំពីបវរកាយរបស់ព្រះមានពភៈពនាមមង្គលៈនឹងផ្សាយទៅប្រមាណជា10,000កាត់10,000ចក្រវាឡញាតិញោមថាណា10,000ចក្រវាលគ្រាន់តែចក្រវាលមនុស្សនឹងចក្រវាលយើងនឹងជិះយន្តហោះអត់ផុតផងណា
ដឹងថាជីជីផុតមិនទៅទេហើយនេះ10000ចក្រវាឡដោយជុំវិញដឹងថាពលឺនឹងខ្លាំងបណ្ណាទៅហើយពលឺនឹងមិនមែនដោយរិទ្ធព្រះអង្គទេគឺជានិច្ចជាកាលភ្លឺរាល់ថ្ងៃអញ្ចឹងថ្ងៃណាក៏ភ្លឺម៉ោងណាក៏ភ្លឺយប់ស្មាម៉ាងក៏ភ្លឺតាំងនៅអស់កាលទីជានិច្ចនិយាយអំពីដើមឈើវិញផែនដីភ្នំនឹងមហនឹងសមុទ្រនឹងភ្លឺទាំងអស់ភ្លឺតែហើយទៅសំបីតែឆ្នាំងបាយនឹងក៏មានពលឺដែរឆ្នាំងបាយក្នុងផ្ទះនឹងក៏មានពលឺដូចមាសដែរយត់យងច្រឡំឆ្នាំងមាសតាមពិតពលឺព្រះអង្គភ្លឺព្រះអង្គជះទៅនឹងវាចាំងដល់ក្នុងផ្ទះឆ្នាំងបាយផ្កាប់ចោលនឹងច្រឡំស្មានដែរស្មានដែរមាសដែរហ្នឹងហើយម្យ៉ាងទៀតព្រះអង្គមានបជនប្រមាណជា90000ឆ្នាំ90000យត់យងហ្នឹងមានបជនគង់នៅយូរណាស់ព្រះអង្គរងរឿងដូចជាព្រះអាទិត្យដូចជាប្រច័ងនិយាយអំពីព្រះអាទិត្យប្រច័ងវិញអត់ដឹងដឹងថាឯណាព្រះអាទិត្យឯណាប្រច័ងអត់ឃើញមិនដែលឃើញសោះហើយវាមិនដឹងថាទៅភ្លឺមិនបើព្រះអង្គភ្លឺជាងប្រតិទ្ធព្រះអាទិត្យប្រច័ងទៅទៀតគឺมันអាចញ៉ាំងរស្មីឲ្យប្រកបបានទេព្រោះអំណាចនៃរស្មីរបស់ព្រះសម្ពុទ្ធព្រះមង្គលៈណាព្រះអាទិត្យប្រច័ងនឹងมันអាចបញ្ចេញរស្មីរបស់ខ្លួនឯងបានគេកំណត់ពេលយប់និងពេលថ្ងៃនឹងគឺដោយសត្វទេសត្វចូលទៅនំអល្ងាចហើយសត្វចេញពីទៅនំវិញហ្នឹងមិនន័យថាភ្លឺហើយណាគឺពន្លឺរបស់ព្រះសម្ពុទ្ធនឹងគឺភ្លឺរុងរឿងខ្លាំងជាងពន្លឺព្រះអាទិត្យសត្វលោកនឹងដឹងយប់នឹងថ្ងៃនឹងដោយអំណាចនៃផ្ការីកនោះផងនៅផ្ការីកហ្នឹងដោយបាក់សីចេញពីសម្បុកចូលសម្បុកអីជាដើមចឹងហ្នឹងហើយគេសួរថាព្រះពុទ្ធទាំងឡាយដតីនឹងមិនមានអានុភាពដូច្នោះទេអត់មានពន្លឺអញ្ចឹងទេធម្មមិនមែនមិនមានទេណាធម្មតាព្រះពុទ្ធគ្រប់ព្រះអង្គទ្រង់បំណងក៏បីផ្សាយរស្មីឲ្យអស់ដោយលោកធាតុមើលឬច្រើនជាងនោះទៀតក៏បានដែរគ្រប់ព្រះពុទ្ធព្រះអង្គអាចផ្សាយរស្មីបានណាក៏បីផ្សាយរស្មីទៅអស់លោកធាតុ10000លោកធាតុណាឯព្រះរស្មីដែលផ្សាយចេញអំពីព្រះសរីរៈរបស់ព្រះសម្ពុទ្ធមង្គលៈនឹងផ្សាយទៅអស់លោកធាតុ10000ជានិច្ចកាលដូចជារស្មីមួយព្យាមរបស់ព្រះពុទ្ធដតីដែរណាព្រះពុទ្ធនៃយើងព្រះសម្មាសម្ពុទ្ធព្រះសមណគោតមកព្យាមផ្សាយចេញពលឺភ្លឺប្រចាំចឹងទៅនឹងនិយាយអំពីបព្វកម្មបព្វកម្មរបស់ព្រះសម្ពុទ្ធព្រះមង្គលៈណាក្នុងការនោះព្រះអង្គអន្ទូលថាដែលមិនទាន់បានជាត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្នុងកំណើតមួយដោយបវេសន្តរអញ្ចឹងដូចគ្នាញាតិញោមទៅព្រៃដូចគ្នាទៅក្នុងព្រៃទៅកាន់ភ្នំវងកត់បរិពតដូចគ្នាទៀតក្នុងការនោះមានយៈមួយឈ្មោះខរៈទាតិកៈខរៈទាតិកៈ
បានឮថាព្រះអង្គនឹងមានអធិស្ឋានពេញចិត្តទៅនៅក្នុងការឲ្យទានក៏បានចូលទៅរកបាននិមិត្តខ្លួនធ្វើជាព្រាមមួយហើយសូមនៅបត់ទាំងពីរហ្នឹងអំពីព្រះបរមពុរិស័ទអ្នកសុំសុំកោតទាំងពីរហ្នឹងព្រះពុរិស័ទហ្នឹងក៏ពោលថាណែព្រាមយើងនឹងឲ្យកូនណែយើងនឹងឲ្យកូនដូច្នេះហើយក៏ត្រង់ត្រេកអររីករាយធ្វើនៅផែនដីមានទឹកជាទីបំផុតទាំងឲ្យញាប់ញ័រនៅអង្គជាក្លាបានអបទាននៅបត់នឹងដល់ព្រាមដែលតែយៈនិមិត្តធ្វើជាព្រាមនឹងអានឹងបានឲ្យនៅកូនទាំងពីរនឹងហើយយៈនឹងយកចេញពីព្រះអង្គបានតិចឈរផ្អែកធ្នាក់ដៃនឹងទីបំផុតជាងក្រោមបានជា30-30 ម៉ែត្រអីពីជាងក្រោមនឹងចាប់កូននឹងលើកឡើងខំក្រឹបតែពីក្រួបក្រួបដូចគេទៅពីចាប់យ៉ាងយូរមកណាចាប់ទូចទូចនោះគ្រួចអីណាពីគ្រួបគ្រួបចឹងទៅអាហ្នឹងអស្ចារ្យញាតិញោមឈោផ្អែកទៅទំពាស៊ីទីរុនឹងដូចគេទំពាស៊ីឬអាស័យចឹងគ្រួបគ្រួបហើយនិយាយអំពីព្រះបរមពុរិស័ទសំបីតតូមនុស្សប៉ុនសរសៃសក់ក៏អត់មានណាអស្ចារ្យអញ្ចឹងអត់មានតូមនុស្សទេហ្នឹងមិនតូស័កនឹងមិនអាចកើតឡើងនៅក្នុងហឫទ័យរបស់ព្រះមហាបរោះបានទេព្រះអង្គសម្លឹងមើលនៅយៈដែលកំពុងតែទំពាស៊ីនៅកូនហ្នឹងណាគ្រួបគ្រួបចេញឈាមមកខ្ញុំឃើញឃើញឈាមនឹងចេញតាមមាត់មកហូរមកណាដូចជាអណ្ដាតភ្លើងក្នុងមាត់យ៉ាងហាមាត់ទៅក៏ហោងសិតតែឈាមនេះដឹងហើយព្រះសម្ពុទ្ធព្រះពោធិសត្វក្នុងកាលនោះព្រះពោធិសត្វមានកលៈក្នុងកាលនោះណាក៏បានគិតថាសុតិណាំងវតមេទីណាំងណាសុតិណាំងវតមេទីណាំងទៀនដែលអាត្មាអញឲ្យល្អហើយឲ្យល្អហើយបៃតេនឹងសោមនោះដល់ក្រៃលែកបានកើតឡើងពេញសរីរៈហើយណាបានព្រះពោធិសត្វនឹងធ្វើសេចក្តីប្រាថ្នាថាដោយផលនៃទានរបស់អាត្មាអញនេះក្នុងអនាគតសូមមានរស្មីផ្សាយដោយទំនងនេះឯងណាព្រោះអាស្រ័យសេចក្តីប្រាថ្នារបស់ព្រះមហាសត្វទើបរស្មីផ្សាយចេញអំពីវរកាយរបស់ព្រះអង្គអស់កាលប្រមាណប៉ុណ្ណោះ10,000 ចក្រវាលហ្នឹងបបចរិយាមានដតីទៀតមានមានណាស់មានច្រើនហ្នឹងបានឮថាក្នុងកាលនោះព្រះពោធិសត្វនៃយើងនេះឃើញបច្ចេកដីរបស់ព្រះពុទ្ធមួយព្រះអង្គក៏គិតថាអញគួរបរិច្ចាគជីវិតព្រះអង្គព្រះមង្គលៈញាតិញោមព្រះបរមពោធិសត្វព្រះមង្គលៈនោះទៅឃើញចេតដីឃើញចេតដីបព្វពុទ្ធមួយអង្គហ្នឹងក៏គិតថាយើងនឹងបរិច្ចាគជីវិតរបស់យើងទៅយកអាកណាត់ហ្នឹងទៅជលក់ប្រេងឲ្យរុំពេញទៅខ្លួនរុំពេញទៅខ្លួនអស់ដូចគេរុំរុំអីរុំខ្លួនពេញទាំងអស់ជលក់ប្រេងហ្នឹងណា
ហើយទៅយកសម្ពុតយកអីមកជាលក់ប្រេងនោះពេញទៅខ្លួននឹងຕົកដល់មុខបន្តិចហ្នឹងហើយទៅយកអាប្រេងនឹងទៅចាក់ទៅនៅក្នុងថាសមាសមួយថាសហ្នឹងតម្លៃ100,000ហើយកម្ពស់មហាណាស់ខ្ពស់ណាស់ហើយមានតែឆេះជាគៀងហ្នឹង1000ជុំវិញ1000ដាក់នៅក្នុងភាជនៈហ្នឹងហើយព្រះអង្គដុតខ្លួនដុតទាំងអាប្រឆេះដុតទាំងអាប្រេងនឹងភ្លឺឲ្យសន្ធោក្នុងយប់ហ្នឹងហើយព្រះអង្គដើរជុំវិញបច្ចេកដីណាប្រតិសិនជុំវិញបច្ចេកដីហ្នឹងអស់មកយប់ទល់ភ្លឺណាហើយពពោធិសត្វកំពុងតែព្យាយាមហ្នឹងក៏ថ្ងៃរះឡើងកម្ដៅសំបីតែតិចតួចត្រឹមតែថាក្ដៅដល់រោមចុងរោមហ្នឹងក៏អត់មានដែរហាក់ដូចជាចូលទៅក្នុងលង្វែកនៃផ្កាឈូកក្រហមអញ្ចឹងភ្លើងឆេះសន្ធោពេញទៅខ្លួនប៉ុន្តែព្រះអង្គអត់ក្តៅទេហ្នឹងញាតិញោមចង់សាអត់កុំសាអីណាសាព្រះបរមពុទ្ធសាសនាព្រះអង្គមានបុណ្យខ្ពស់យើងសាដូចតិចបាទហ្នឹងយ៉ាងไงហើយនឹងឲ្យធម្មតាធរមែងរសានៅអ្នកប្រព្រឹត្តធរបានព្រះអង្គត្រាស់ថាធម្មោហវេរកតិធម្មចារឹងធម្មោសច្ចិណោសុគមាវហតិអេសានិសង្សោធម្មេសច្ចិណេអ្នកទុក្ខតੰកេចតិធម្មចារីនឹងធរមែងរសានៅអ្នកប្រព្រឹត្តធរដោយពិតធរដែលបុគ្គលសន្សំល្អហើយរមែងនាំមកនៅសេចក្តីសុខនេះជាអានិសង្សក្នុងធម៌ដែលបុគ្គលសន្សំល្អហើយបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុគតិឡើយសូមអនុមោទនា